នឹងខ្ញុំនឹងរំលឹកមេរៀនពីសប្តាហ៍មុនកាលពីសប្តាហ៍មុនយើងបានរៀនព្រះគម្ពីរម៉ាកុសចំពុក5ខ21ដល់ខ34ជាមួយគ្នាហើយនៅក្នុងបទគម្ពីរនោះយើងបានរៀនអំពីមនុស្សពីរនាក់ដែលអស់សង្ឃឹមនិងមានបញ្ហាទី1យើងបានរៀនអំពីបរិសម្នាក់ឈ្មោះយ៉ារ៉ូគាត់ជាមេសាលាប្រជុំហើយបញ្ហារបស់គាត់គឺជាអ្វីបាទកូនស្រីរបស់គាត់ឈឺខ្លាំងឈឺមានជំងឺធ្ងន់ធ្ងរធៀបនឹងស្លាប់ដូច្នេះយ៉ារ៉ូក៏ទៅរកព្រះយេស៊ូវហើយទៅគាត់ឃើញព្រះយេស៊ូវគាត់បានធ្វើអ្វីខ្លះគាត់ក្រាបទាបព្រះបាទទ្រង់ហើយក៏អង្វរទូលទ្រង់ថាសូមទ្រង់យាងទៅដាក់ព្រះហស្ថលើកូនស្រីរបស់គាត់ឲ្យបានជាហើយព្រះយេស៊ូវឆ្លើយតបយ៉ាងដូចម្ដេចទ្រង់យល់ព្រមអត់ដែលយល់ព្រមនៅក្នុងខ24ទ្រង់ក៏ចេញទៅជាមួយនឹងគាត់តែពេលដល់ពួកគេកំពុងដើរទៅផ្ទះរបស់យ៉ារ៉ូលោកម៉ាកុសបានប្រាប់យើងអំពីមនុស្សទី2ដែលមានបញ្ហាមនុស្សទី2គឺជាស្ត្រីម្នាក់ហើយបញ្ហារបស់គាត់គឺជាអ្វីគាត់ឆ្លេចឈាមអស់12ឆ្នាំមកហើយគាត់បានរោគគ្រូពេទ្យជាច្រើនបានចំណាយលុយជាច្រើនតែនាងធូរហើយនៅបាទនាងឈឺជាងមុនដូច្នេះនាងទៅរកព្រះយេស៊ូវដោយលោកយ៉ារ៉ូតែនាងទៅរកព្រះយេស៊ូវដោយចំហទេបងប្អូនទាំងអស់គ្នាចាំមកនាងធ្វើអ្វីខ្លះនាងក៏មកក្នុងចំណោមវងមនុស្សហើយពោព្រះពស្ត្ររបស់ព្រះអង្គពីខាងក្រៅហើយវាយនាងធ្វើដូចឆ្នាំពីព្រោះនាងបានគិតថាបាទគាត់ពោព្រះពស្ត្ររបស់ទ្រង់គាត់នឹងជាសះស្បើយជាមិនខានហើយនាងបានធ្វើដូច្នេះហើយមានអ្វីដែលបានកាត់ឡើងពេលដែលនាងពោព្រះពស្ត្ររបស់ព្រះយេស៊ូវបាទព្រាមនោះនាងបានជាសះស្បើយពីជំងឺហើយរីឯព្រះយេស៊ូវទ្រង់ជរៀបក្នុងអង្គទ្រង់ថានរណាម្នាក់បានពោទ្រង់ពីព្រោះអំណាចបានចេញពីព្រះអង្គទៅដូច្នេះទ្រង់បានអាចហើយមានព្រះបន្ទូលសួរថានរណាបានពោខ្ញុំហើយបន្ទាប់មកស្ត្រីនោះបានទទួលស្គាល់ថាព្រះយេស៊ូវកំពុងតែស្វែងរកនាងដូច្នេះនៅក្នុងខ38នាងមកក្រាបនៅចំពោះព្រះយេស៊ូវហើយបានប្រាប់ការបិទទាំងស្រុងហើយព្រះយេស៊ូវមានប្រតិកម្មយ៉ាងដូចម្ដេចចំពោះស្ត្រីនេះទ្រង់មានសេចក្តីខ្ញាល់ចំពោះនាងអត់តែទ្រង់ដាក់ទោសលើនាងអត់តែវិញទ្រង់កំសាន្តចិត្តនាងដែលមានព្រះបន្ទូលថាកូនស្រីអើយសេចក្តីជំនឿនាងបានជួយសង្គ្រោះនាងហើយចូលទៅឲ្យបានប្រកបដោយសេចក្តីសុខចុះហើយនៅក្នុងខនេះព្រះយេស៊ូវបានបង្រៀននៅមេរៀនដ៏សំខាន់ដល់នាងហើយនឹងដល់យើងនាងបានជាដែលរបៀបណាដែលសារនាងពោព្រះពស្ត្ររបស់ព្រះយេស៊ូវទេទៅវិញនាងបានជាដោយសារជំនឿរបស់គាត់ជំនឿគឺជាគន្លឹះបប្រកបនៃការព្យាបាលរបស់គាត់បានទុកចិត្តព្រះយេស៊ូវហើយលទ្ធផលគឺជាអ្វីខ្លះគាត់ទទួលការព្យាបាលនិងសេចក្តីសុខសាន្តដូច្នេះលោកមុនយើងបានបញ្ចប់នៅខ34ហើយថ្ងៃនេះយើងនឹងបន្តរៀនព្រះគម្ពីរម៉ាកុសចំពុក5ខ35ដល់ខ43ជាមួយគ្នាមានសំណួរអំពីមេរៀនពីសប្តាហ៍មុនOkay, let's open our Bibles to Mark chapter 5, verse
35, and we'll read to the end of the chapter. ចាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបានបើកព្រះគម្ពីររបស់យើងទៅកាន់ម៉ាកុសជំពូក5ពីខ35រហូតដល់ខចប់ជាខ43 So remember last week we learned that Jairus, his daughter was about to die. ចាដូចដែលយើងបានរៀនខាងកាលពីសប្តាហ៍មុនយើងបានដឹងថាកូនស្រីរបស់លោកយាយរ៉ូមានជំងឺធ្ងន់មែនទែនរហូតដល់ជិតស្លាប់ And Jesus started to go with Jairus to help his daughter. ចាហើយព្រះយេស៊ូវទ្រង់បានចាប់ផ្ដើមធ្វើដំណើរទៅតាមលោកយាយរ៉ូដើម្បីជួយកូនស្រីរបស់គាត់ But then Mark stopped telling us about Jairus and started telling us about the woman with the sickness of the blood sickness. ចាប៉ុន្តែនៅពេលនោះលោកម៉ាកុសគាត់បានបញ្ឈប់អំពីរឿងហ្នឹងបន្តិចហើយមកព័ត៌មានអំពីរឿងរ៉ាវរបស់ស្ត្រីម្នាក់ដែលធ្លាក់ឈាមអស់រយៈពេលជាច្រើនឆ្នាំវិញ And so last time our passage ended with Jesus healing that woman and teaching that woman a lesson. ចាហើយកាលពីសប្តាហ៍មុនផងដែរយើងក៏បានបញ្ចប់ជាមួយគ្នានៅពេលដែលព្រះយេស៊ូវបានប្រោសស្ត្រីម្នាក់ហ្នឹងឲ្យជាហើយព្រះអង្គបានបង្រៀនមេរៀនខ្លះអំពីស្ត្រីដល់ស្ត្រីម្នាក់ហ្នឹង But we still haven't finished the story about Jairus and his daughter. ចាប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងមិនទាន់បានបញ្ចប់ជាមួយនឹងរឿងរបស់លោកយាយរ៉ូហើយនិងកូនស្រីរបស់គាត់នៅឡើយទេ And in our passage today, Mark is going to continue and finish the story about Jairus and Jairus' daughter. ចាដូច្នេះហើយក្នុងថ្ងៃនេះផងដែរលោកម៉ាកុសគាត់នឹងបន្តប្រាប់ហើយនឹងប្រាប់យើងបន្តទៀតហើយនឹងក៏ដូចជាបញ្ចប់ជាមួយនឹងរឿងរ៉ាវទាក់ទងជាមួយនឹងលោកយាយរ៉ូហើយនិងកូនស្រីរបស់គាត់ Okay, so let's look at our passage for today, Mark 5 verses 35 to 43. Can someone please read that for us? Thank you. ព្រះគម្ពីរម៉ាកុសចំពោះ5ខ35ដល់ខ43កំពុងតែទ្រង់នៅមានបន្ទូលនៅឡើយនោះមានមនុស្សមកពីផ្ទះមេសាលាប្រជុំជម្រាបថាកូនស្រីលោកស្លាប់ហើយនៅតែរំខានចិត្តរគ្រោះធ្វើអីទៀតការព្រះយេស៊ូវបានលើកពាក្យគេប្រាប់ស្រាប់តែទ្រង់មានបន្ទូលទៅមេសាលាប្រជុំថាកុំខ្លាចអីឲ្យគ្រាន់តែជឿប៉ុណ្ណោះទ្រង់មិនឲ្យអ្នកណាឯទៀតទៅជាមួយឡើយលើកតែពេត្រុសយ៉ាកុបនិងយូហានជាប្អូនលោកយ៉ាកុបតែប៉ុណ្ណោះលុះដល់ផ្ទះមេសាលាប្រជុំក៏ឃើញមនុស្សកំពុងតែយំស្រែកកើតវឹកវរជាខ្លាំងទ្រង់ក៏យាងចូលទៅមានបន្ទូលថាហេតុអ្វីបានជាកើតវឹកវរហើយយំដូច្នេះកូននេះមិនមែនស្លាប់ទេគឺវាដេកលក់ទេតើគេក៏សើចឡោឲ្យទ្រង់តែទ្រង់ដេញគេទៅក្រៅអស់ទុកតែឪពុកម្ដាយនៃកូននោះនិងពួកអ្នកដែលនៅជាមួយនឹងទ្រង់នាំគ្នាចូលទៅឯដំណេកវារួចទ្រង់ចាប់ដៃវាមានបន្ទូលថាតាលីថាគូមីស្រែកថាកូនស្រីអើយអញប្រាប់ឲ្យឯងក្រោកឡើងស្រាប់តែកូនស្រីនោះក៏ក្រោកឡើងដើរទៅបិទមានអាយុ12ឆ្នាំហើយឯមនុស្សរាល់គ្នាគេមានសេចក្តីអស្ចារ្យជាខ្លាំងក្រៃលែងតែទ្រង់ហាមគេផ្ដាច់មិនឲ្យអ្នកណាដឹងពីរឿងនេះឲ្យសោះរួចប្រាប់ឲ្យគេយកអ្វីៗមកឲ្យនាងបរិភោគ Okay, so in verse 35, Mark tells us what happens after Jesus healed the woman who had the discharge of blood. ចាអញ្ចឹងនៅក្នុងខ35នេះគឺលោកម៉ាកុសគាត់បានប្រាប់យើងអំពីរឿងរ៉ាវឬក៏រឿងរ៉ាវដែលកើតឡើងបន្ទាប់ពីព្រះយេស៊ូវទ្រង់បានប្រោសស្ត្រីម្នាក់ដែលធ្លាក់ឈាមនេះឲ្យបានជាហើយ Right, notice how verse 35 begins. ចាអញ្ចឹងសូមបងប្អូនកត់សម្គាល់មើលអ្វីដែលខ35នេះចាប់ផ្ដើមជាមួយ It says, while he was still speaking. គឺកំពុងតែទ្រង់នៅមានបន្ទូលនៅឡើយ So who is Jesus speaking to? ចាអញ្ចឹងនៅកន្លែងនេះតើព្រះយេស៊ូវទ្រង់កំពុងមានព្រះបន្ទូលទៅកាន់អ្នកណា He's speaking to the woman that he just healed in verse 34. ចាអញ្ចឹងនៅទីនេះគឺព្រះយេស៊ូវទ្រង់កំពុងតែមានព្រះបន្ទូលទៅកាន់ស្ត្រីម្នាក់ដែលទ្រង់បានប្រោសឲ្យជានៅក្នុងខ34 Remember, he said, "Daughter, your faith has made you well. Go in peace." ចាបងប្អូនចាំអីនៅក្នុងខ34ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាកូនស្រីអើយសេចក្តីជំនឿនាងបានជួយសង្គ្រោះនាងហើយចូលចេញទៅឲ្យបានប្រកបដោយសេចក្តីសុខចិត្ត Maybe Jesus said some other things to her as well. We don't know. ចាប្រហែលជាព្រះយេស៊ូវទ្រង់មានព្រះបន្ទូលអីផ្សេងទៀតជាមួយនឹងនាងដែរប៉ុន្តែយើងអត់ដឹង Okay, but while he was speaking to her, some other things. What happens in verse 35? ចាអញ្ចឹងកំពុងតែទ្រង់នៅមានបន្ទូលជាមួយនាងនៅឡើយមានរឿងអីផ្សេងទៀតកើតឡើងក្នុងខ35ហ្នឹង Some people from Jairus' house came to Jesus. ចាអញ្ចឹងមានមនុស្សខ្លះមកពីផ្ទះរបស់យាយរ៉ូមកឯព្រះយេស៊ូវ Mark
doesn't tell us the identity of these people. ចាលោកម៉ាកុសគាត់បានប្រាប់អំពីអត្តសញ្ញាណរបស់មនុស្សទាំងនេះនោះទេ Maybe they were friends, ចាប្រហែលជាពួកគេជាមិត្តភ័ក្តិរបស់លោកយាយនោះ maybe relatives. ឬក៏ជាសាច់ញាតិ Okay. We don't know, but they came from Jairus' house and they had something important to say. ចាយើងអត់ដឹងអំពីអត្តសញ្ញាណរបស់គេប៉ុន្តែអ្វីដែលយើងដឹងគឺថាពួកគេមកពីផ្ទះរបស់លោកយាយនោះហើយពួកគេមានដំណឹងអ្វីមួយមកប្រាប់ And first, they shared some very sad news. ចាហើយទីមួយនោះគឺគេបានប្រាប់ឬក៏ចែកចាយនៅព័ត៌មានដ៏ក្រៀមក្រំមួយ Right? They told Jairus his daughter was dead. ចាពួកគេបានជម្រាបលោកយាយនោះថាកូនស្រីរបស់លោកបានស្លាប់ហើយ Okay. Remember, earlier in chapter 5, we learned she was very sick. She was almost about to die. ចាបងប្អូនចាំហើយយើងបានរៀនកាលពីខមុនកាលពីសប្តាហ៍មុនមួយទៀតគឺថាកូនស្រីរបស់គាត់ឈឺធ្ងន់ហើយពេលនោះគឺជិតស្លាប់ Okay. And now we learn that the situation has become worse. She has now died. ចាមកដល់ខនេះគឺស្ថានភាពហាក់បីដូចជាតឹងតែងមែនតើរហូតទៅដល់កូនស្រីរបស់លោកស្លាប់ហើយ So Jesus, he didn't make it to Jairus' house fast enough. ចាអញ្ចឹងមានន័យថាព្រះយេស៊ូវទ្រង់អត់បានធ្វើដំណើរយ៉ាងលឿនបំផុតទៅកាន់ផ្ទះរបស់លោកយាយនោះទេ Okay. So that's the first thing they say. Jairus, your daughter has died. ចាអញ្ចឹងនេះជាព័ត៌មានទី1ដែលយើងដឹងគឺថាកូនស្រីរបស់លោកយាយនោះបានស្លាប់ហើយ And then they asked a question. ចាអញ្ចឹងបន្តមកទៀតគឺពួកគេបានសួរសំណួរមួយ Okay. They said, why trouble the teacher, Jesus, anymore? ចាហេតុអ្វីនៅតែរំខានចិត្តលោកគ្រូធ្វើអីទៀត Okay. In other words, they were saying, you don't need to ask Jesus to come to your house anymore. ចាឬក៏អាចនិយាយបានម្យ៉ាងទៀតថាអើយឈប់រំខានព្រះយេស៊ូវទៀតទៅឈប់ឲ្យព្រះយេស៊ូវទៅផ្ទះរបស់អ្នកឯងទៀតទៅ Right? It's too late. There's nothing Jesus can do because she's already dead. ចាយឺតពេលហើយព្រះយេស៊ូវអាចធ្វើអ្វីបានទៀតទេដោយសារកូនរបស់អ្នកបានស្លាប់ហើយ Okay, so let's not bother Jesus anymore. Let him continue to do his other ministry stuff. ចាអញ្ចឹងកុំរំខានលោកគ្រូទៀតអីសូមឲ្យលោកគ្រូទៅបំពេញពន្ធកិច្ចឬក៏កិច្ចការណាផ្សេងទៀតចុះ Okay, so these people, they just want to let Jesus walk away. ចាអញ្ចឹងក្រុមមនុស្សទាំងអស់នេះគឺពួកគេចង់ឲ្យព្រះយេស៊ូវបញ្ឈប់ព្រះយេស៊ូវកុំឲ្យទៅផ្ទះរបស់លោកយាយរបស់បន្តទៀត But in verse 36, we learn Jesus heard what they were saying. ចាប៉ុន្តែខ36បានប្រាប់យើងថាព្រះយេស៊ូវទ្រង់បានឮអំពីពាក្យរបស់ពួកគេ And Jesus, he had a different idea in mind. ចាហើយព្រះយេស៊ូវទ្រង់មានគំនិតផ្សេងទៀតនៅក្នុងព្រះហត្ថីឬក៏នៅក្នុងចិត្តរបស់ទ្រង់ Right, in verse 36, he looks at the ruler of the synagogue and he tells him two things. ចាហើយនៅក្នុងខ36ព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលទៅកាន់មេសាឡាប្រជុំដែលជាលោកយាយនោះនឹងអំពីការពីរយ៉ាង Okay, two commands to Jairus. ចាគឺពាក្យបង្គាប់បញ្ជាពីរទៅកាន់លោកយាយនោះ Okay, look at verse 36. ចាសូមបងប្អូនទាំងអស់គ្នាមើលនៅក្នុងខ36 The first command is do not fear. ចាពាក្យបង្គាប់បញ្ជាទី1នោះគឺថាកុំខ្លាចអី Right? Jairus, you don't need to be afraid. ចាយាយរស់អើយកុំឲ្យខ្លាចឡើយ Because, okay, how do you think Jairus was feeling after he heard the news about his daughter dying in verse 35? ចាឥឡូវសូមបងប្អូនគិតពិចារណាអំពីការនេះតើបងប្អូនគិតថាលោកយាយរស់គាត់មានអារម្មណ៍បែបណាបន្ទាប់ពីបានឮដំណឹងអំពីការដែលកូនស្រីរបស់លោកបានស្លាប់នៅក្នុងខ35មានអារម្មណ៍បែប Probably sad and maybe scared as well. ចាប្រហែលជាក្រៀមក្រំហើយក៏ប្រហែលជាភ័យខ្លាចដែរ He just heard his daughter had died. ចាដោយសារតែគាត់ទៅតែទទួលបានដំណឹងថាកូនស្រីរបស់គាត់បានស្លាប់ But Jesus tells Jairus, you don't need to be afraid. ចាប៉ុន្តែព្រះយេស៊ូវទ្រង់មានព្រះបន្ទូលប្រាប់ដល់លោកយាយរស់ថាកុំឲ្យខ្លាចអី And then Jesus gives a second command to Jairus. ចាហើយបន្តមកព្រះអង្គក៏បានឲ្យពាក្យបង្គាប់បញ្ជាទី2ទៅកាន់លោកយាយរស់ដែរ He says, only believe. ឲ្យគ្រាន់តែជឿប៉ុណ្ណោះ Okay, right? Jairus, you need to have faith. ចាយាយរស់អើយសូមឲ្យមានសេចក្តីជំនឿ Okay. See, do you see what Jairus is telling, or sorry, what Jesus is doing in verse 36? ចាបងប្អូនឃើញអ្វីដែលព្រះយេស៊ូវទ្រង់មានព្រះបន្ទូលប្រាប់លោកយាយរស់នៅក្នុងខ36នេះ
he's telling Jairus, don't listen to those people who just came from your house. ចាព្រះអង្គកំពុងតែមានព្រះបន្ទូលថាយាយរស់អើយកុំឲ្យស្ដាប់អំពីអ្វីដែលមនុស្សដែលមកពីផ្ទះរបស់អ្នកប្រាប់អ្នកឡើយ Okay. Ignore what they are saying. Trust in me instead. ចាកុំខ្វល់កុំអើពើធ្វើមិនដឹងមិនលឺទៅប៉ុន្តែទៅទៅវិញសូមឲ្យទុកចិត្តខ្ញុំ I am in control of this situation and I will make things right. ចាខ្ញុំមានអំណាចនៅលើស្ថានភាពមួយនេះហើយខ្ញុំនឹងធ្វើឲ្យការហ្នឹងបានល្អប្រសើរ Okay. Now remember back in verses 22 and 23, we saw Jairus come to Jesus for the first time. ចាបងប្អូនសូមបានគិតពិចារណានៅក្នុងខ22ក្នុងខ23ដែលលោកយាយរស់បានជួបព្រះយេស៊ូវដំបូង And Jairus begged Jesus, come to my house to heal my daughter. ចាហើយនៅពេលនោះគឺលោកយាយរស់បានអង្វរដល់ព្រះយេស៊ូវសូមឲ្យទ្រង់បានយាងទៅអន្តររបស់គាត់ And it seemed like Jairus did have a little bit of faith that Jesus could help him. ចាហើយនៅពេលនោះហាក់បីដូចជាលោកយាយរស់គាត់មានសេចក្តីជំនឿបន្តិចដែលថាព្រះយេស៊ូវអាចមានអំណាចនៅក្នុងការប្រោសកូនស្រីរបស់គាត់ឲ្យបានជា Right? That's why Jairus went to Jesus, because he believed Jesus could heal. ចានេះគឺជាមូលហេតុដែលលោកយាយរស់ទៅរកព្រះយេស៊ូវដោយសារតែគាត់ជឿថាព្រះយេស៊ូវអាចព្យាបាលបានមានអំណាចក្នុងការព្យាបាល But here in verse 36, ចាប៉ុន្តែនៅក្នុងខ36នេះ Jesus is asking Jairus to have a higher level of faith or a deeper faith. ចានៅក្នុងខ36នេះគឺព្រះយេស៊ូវកំពុងតែសំណូមពរឬក៏សូមឲ្យលោកយាយរស់មានសេចក្តីជំនឿកាន់តែខ្លាំងឬក៏កាន់តែស៊ីជម្រៅជាងមុន Why? Because now his daughter is dead. ចាហេតុអីដោយសារតែឥឡូវនេះកូនស្រីរបស់គាត់បានស្លាប់ហើយ And this means Jairus needs to believe not only that Jesus can heal, ហើយការនេះមានន័យថាលោកយាយរស់មិនគ្រាន់តែត្រូវទទួលជឿថាព្រះយេស៊ូវមានអំណាចក្នុងការប្រោសឲ្យជាប៉ុណ្ណោះទេ but also that Jesus is able to resurrect the dead. ចាប៉ុន្តែលោកក៏ត្រូវតែមានសេចក្តីជំនឿថាព្រះយេស៊ូវទ្រង់មានអំណាចក្នុងការប្រោសកូនស្រីរបស់គាត់ឲ្យរស់ឡើងវិញ That's what Jesus is asking Jairus to believe. ចានេះគឺជាអ្វីដែលព្រះយេស៊ូវកំពុងតែសុំឬក៏សំណូមពរឲ្យលោកយាយរស់ជឿ Jairus, you need to believe not only that I am able to heal, but also that I can resurrect the dead. យាយរស់អើយសូមជឿថាខ្ញុំមានអំណាចមិនគ្រាន់តែប្រោសកូនស្រីរបស់អ្នកឯងឲ្យជាប៉ុណ្ណោះទេប៉ុន្តែសូមជឿថាខ្ញុំមានអំណាចក្នុងការប្រោសកូនស្រីរបស់អ្នកឲ្យរស់ឡើងវិញដែរ So Jesus is giving this intense call for faith in the face of death. ចានៅទីនេះគឺថាព្រះយេស៊ូវទ្រង់កំពុងតែផ្ដល់នូវការត្រាស់ហៅដ៏ជាក់លាក់មួយនៅក្នុងពេលដែលលោកយាយរស់កំពុងតែប្រឈមមុខជាមួយនឹងសេចក្តីស្លាប់ Okay? Because, one level of faith is believing Jesus can heal. ចាកម្រិតនៃសេចក្តីជំនឿមួយនោះគឺការជឿថាព្រះយេស៊ូវមានអំណាចនៅក្នុងការប្រោសឲ្យជា And Jairus, he just saw Jesus heal somebody, right? Jairus just saw Jesus heal the woman with the blood discharge. ចាហើយនៅពេលនោះផងដែរលោកយាយរស់គាត់បានឃើញហើយអំពីការដែលព្រះយេស៊ូវទ្រង់បានប្រោសស្ត្រីម្នាក់ដែលធ្លាក់ឈាមឲ្យជា So Jairus believes Jesus can heal. He just saw it with his eyes. ចាហើយលោកយាយរស់ក៏ជឿដែរថាព្រះយេស៊ូវទ្រង់មានអំណាចនៅក្នុងការប្រោសឲ្យជាដោយសារគាត់ទើបតែឃើញព្រះយេស៊ូវប្រោសមនុស្សស្រីម្នាក់នោះឲ្យជា But it's a higher level of faith to believe Jesus can resurrect the dead. ចាប៉ុន្តែការដែលជឿថាព្រះយេស៊ូវមានអំណាចក្នុងការប្រោសមនុស្សណាម្នាក់ឲ្យរស់ឡើងវិញពីសេចក្តីស្លាប់នោះគឺជាសេចក្តីជំនឿមួយដែលស្ថិតនៅក្នុងកម្រិតខ្ពស់ជាង But that is what Jesus wants from Jairus. ចាប៉ុន្តែនេះគឺជាអ្វីដែលព្រះយេស៊ូវទ្រង់ចង់បានពីលោកយាយរស់ Okay, think for a moment with me about Abraham. ចាសូមបងប្អូនទាំងអស់គ្នាគិតពិចារណាបន្តិចជាមួយលោកគ្រូតេតតជាមួយដំណើររឿងរបស់លោកអាប់រ៉ាហាំ In Genesis chapter 22, ចានៅក្នុងកាលគម្ពីរលោកុបាទចំពោះ22 does anyone remember what God commanded Abraham to do in chapter 22? ចាមានបងប្អូនណាចាំអំពីការដែលព្រះជាម្ចាស់ទ្រង់បានបង្គាប់បញ្ជាដល់លោកអាប់រ៉ាហាំនៅក្នុងលោកុបាទចំពោះ22 Yeah. So God wanted to test Abraham's faith. ចាគឺព្រះជាម្ចាស់ទ្រង់ចង់លបងលើសេចក្តីជំនឿរបស់លោកអាប់រ៉ាហាំ So he told Abraham to take his only son Isaac
and to offer Isaac as a burnt offering. ចាដូច្នេះព្រះជាម្ចាស់ទ្រង់បានបង្គាប់បញ្ជាឲ្យលោកអាប់រ៉ាហាំយកកូនប្រុសរបស់គាត់ឈ្មោះអ៊ីសាក់ដើម្បីថ្វាយជាដង្វាយដុត And how did Abraham respond? ហើយតើលោកអាប់រ៉ាហាំគាត់បានឆ្លើយតបយ៉ាងម៉េច He obeyed. ចាគឺគាត់ស្ដាប់បង្គាប់ Okay? He did everything God told him to do. ចាគឺគាត់ធ្វើតាមអ្វីគ្រប់យ៉ាងដែលព្រះជាម្ចាស់បង្គាប់បញ្ជាឲ្យគាត់ធ្វើ He even picked up his knife and he was about to kill his son Isaac. ចាហើយគាត់បានលើកកំបិតដើម្បីនឹងសម្លាប់កូនរបស់គាត់ដែលជាអ៊ីសាក់ហ្នឹង But then God spoke to Abraham from heaven and said, Abraham, stop, don't hurt your son. ចាប៉ុន្តែពេលនោះព្រះជាម្ចាស់ទ្រង់បានមានព្រះបន្ទូលមកកាន់អាប់រ៉ាហាំពីស្ថានសួគ៌មកថាកុំឲ្យពាល់ឬក៏ធ្វើបាបដល់អ៊ីសាក់ឡើយ Why was Abraham willing to kill his only son? ចាសំណួរនោះសួរថាហេតុអ្វីបានជាលោកអាប់រ៉ាហាំគាត់ស្ម័គ្រចិត្តក្នុងការដែលនឹងសម្លាប់កូនប្រុសរបស់ខ្លួនឯង It was because Abraham had faith. ចាគឺដោយសារតែលោកអាប់រ៉ាហាំមានសេចក្តីជំនឿ He knew he could trust God. ចាគាត់ដឹងថាគាត់ទុកចិត្តដល់ព្រះ And even if Isaac died, ហើយសូម្បីតែនៅពេលដែលអ៊ីសាក់បានស្លាប់ហើយក៏ដោយ Abraham believed that God could resurrect Isaac from the dead. ចាអាប់រ៉ាហាំគាត់ជឿថាព្រះជាម្ចាស់ទ្រង់មានអំណាចនៅក្នុងការប្រោសអ៊ីសាក់ឲ្យរស់ឡើងវិញ Okay, turn to Hebrews chapter 11, verses 17 to 19. ចាសូមបងប្អូនទាំងអស់គ្នាបើកទៅកាន់ព្រះគម្ពីរហេព្រើរជំពូក11 11, 17 to 19. ចាហេព្រើរជំពូក11ខ17ដល់19 Okay. It says, By faith Abraham, when he was tested, he offered up Isaac, and he who had received the promises was in the act of offering up his only son, of whom it was said, Through Isaac shall your offspring be named. He considered that God was able even to raise him from the dead, from which, figuratively speaking, he did receive him back. ចាដោយសារសេចក្តីជំនឿនោះអាប់រ៉ាហាំបានថ្វាយអ៊ីសាក់ក្នុងការដែលទ្រង់លបងលោកគឺអ្នកដែលបានទទួលសេចក្តីសន្យាទាំងប៉ុន្មានលោកបានថ្វាយកូនលោកតែមួយដែលមានសេចក្តីចែងទុកពីដំណើរកូននោះថាពូជឯងនឹងបានរាប់តាមអ៊ីសាក់លោកបានរាប់ថាព្រះទ្រង់អាចនឹងប្រោសកូនឲ្យរស់ពីស្លាប់ឡើងវិញបានផងហើយលោកបានទទួលវាមកវិញមែនធៀបដូចជារស់ពីស្លាប់ឡើងវិញ So Abraham believed God could raise his son Isaac from the dead. ចាដូច្នេះលោកអាប់រ៉ាហាំគាត់ជឿថាព្រះជាម្ចាស់មានអំណាចក្នុងការដែលលើកអ៊ីសាក់ក្នុងការដែលប្រោសអ៊ីសាក់ឲ្យរស់ឡើងវិញ And this is what Jesus wants from Jairus as well. ចាហើយនេះក៏ជាអ្វីដែលព្រះយេស៊ូវទ្រង់ចង់បានពីយាយរស់ដូចគ្នាដែរ Jesus is testing Jairus' faith. ចានៅទីនេះព្រះយេស៊ូវទ្រង់កំពុងតែលបងលោសេចក្តីជំនឿរបស់លោកយាយរស់ So verse 36 is a very important moment for Jairus. ចាអញ្ចឹងនៅក្នុងខ36នេះជាពេលវេលាដ៏សំខាន់សម្រាប់លោកយាយរស់ What is Jairus going to do? តើលោកយាយរស់គាត់នឹងធ្វើអី Is he going to listen to the people who came from his house with the bad news? តើគាត់នឹងជឿក្រុមមនុស្សដែលមកពីផ្ទះគាត់អំពីការដែលពួកគេប្រាប់នៅដំណឹងដ៏ក្រៀមក្រំនោះ Is he going to let Jesus walk away because his daughter has already died? ចាហើយអនុញ្ញាតឲ្យព្រះយេស៊ូវទ្រង់យាងចេញពីគាត់ដោយសារតែកូនស្រីរបស់គាត់បានស្លាប់ Or will he trust the words of Jesus? ចាឬក៏គាត់ជ្រើសរើសក្នុងការដែលទុកចិត្តនៅព្រះបន្ទូលរបស់ព្រះយេស៊ូវ Will he believe that Jesus has the power to raise his daughter just like Abraham believed God could raise Isaac? តើគាត់ជឿថាព្រះយេស៊ូវមានអំណាចក្នុងការប្រោសកូនស្រីរបស់គាត់ឲ្យរស់ពីស្លាប់ឡើងវិញដោយដែលលោកអាប់រ៉ាហាំជឿថាព្រះជាម្ចាស់នឹងប្រោសអ៊ីសាក់ឲ្យរស់ឡើងវិញដែរទេ Well, it seems like Jairus did believe. ចាយើងមើលទៅហាក់បីដូចជាលោកយាយរស់គាត់ជឿ Because what happens next in the story, they continue walking to Jairus' house. ដោយសារតែដំណើររឿងបន្តមកទៀតយើងឃើញថាពួកគេបន្តធ្វើដំណើរទៅកាន់ផ្ទះរបស់លោកយាយរស់ In verse 38, they arrive at Jairus' house. ចានៅក្នុងខ38គឺពួកគេបានធ្វើដំណើរមកដល់ផ្ទះរបស់លោកយាយរស់ Mark doesn't tell us all the details about what happened. ចាទោះជាយ៉ាងណាក៏ដោយលោកម៉ាកក៏គាត់បានប្រាប់ព័ត៌មានលម្អិតដែលកើតឡើងនេះទេ Yeah, but Jairus, he probably said, I'm still going with Jesus, and I still want Jesus to come to my house.
ចាប៉ុន្តែប្រហែលជាលោកយាយរកគាត់នឹងប្រាប់ឬក៏និយាយទៅកាន់ពួកមនុស្សទាំងអស់នោះថាគឺគាត់នឹងបន្តទៅជាមួយនឹងព្រះយេស៊ូវ So they kept walking to his house. ចាហើយពួកគេក៏បន្តធ្វើដំណើរទៅផ្ទះរបស់លោកយាយរកបន្តទៀត And in verse 37, Mark includes an interesting note about who came with Jesus and Jairus. ចាហើយនៅក្នុងខ37យើងឃើញអំពីការដែលលោកម៉ាកូបានកំណត់សម្គាល់អំពីការដែលថាអ្នកណាដែលទៅជាមួយនឹងព្រះយេស៊ូវខ្លះ Mark says, Jesus, he allowed no one to follow him except Peter and James and John, the brother of James. ចានៅក្នុងខ37ទ្រង់មិនឲ្យអ្នកណាឯទៀតទៅជាមួយឡើយលើកតែពេត្រុសយ៉ាកុបនិងយូហានជាប្អូនយ៉ាកុបប៉ុណ្ណោះ So Jesus, he decides to put a limit on who can follow him. ចាដូច្នេះព្រះយេស៊ូវទ្រង់ចាប់ផ្ដើមកំណត់ចំនួនអ្នកដែលអាចទៅតាមទ្រង់បាន Okay, remember last story we saw, there was the huge crowd of people around Jesus, and then the woman touched Jesus in the midst of the crowd. ចាបងប្អូនចាំហើយកាលពីលើមុនយើងឃើញអំពីមានការដែលយើងមានវងមនុស្សយ៉ាងច្រើនបានធ្វើដំណើរទៅតាមព្រះយេស៊ូវ And the 12 disciples were all probably with Jesus at that time. ចាហើយប្រហែលជានៅពេលនោះគឺសាវកទាំង12របស់ព្រះយេស៊ូវក៏នៅជាមួយនឹងទ្រង់ដែរ Okay, but for some reason Jesus didn't want the crowd or even all of his disciples to come with him to Jairus' house. ចាប៉ុន្តែនៅទីនេះប្រហែលជាមានហេតុផលខ្លះដែលព្រះយេស៊ូវទ្រង់សម្រេចចិត្តថាទ្រង់អត់ចង់ឲ្យពួកវងមនុស្សទាំងអស់នោះក៏ដូចជាសាវកខ្លះរបស់ទ្រង់ទៅតាមទ្រង់ទៅដល់ផ្ទះរបស់លោកយាយនោះទេ Maybe Jairus' house wasn't big enough for all the people. ចាប្រហែលជាផ្ទះរបស់លោកយាយនោះអត់ធំគ្រប់គ្រាន់ដើម្បីទទួលមនុស្សទាំងអស់នោះ Or maybe Jesus didn't want to attract more attention to himself. ឬក៏ប្រហែលជាព្រះយេស៊ូវទ្រង់អត់ចង់តាក់ទាញចំណាប់អារម្មណ៍ឲ្យពួកគេមកតាមទ្រង់ We don't know the reason why Jesus does this in verse 37. ចាយើងអត់ដឹងមូលហេតុច្បាស់អំពីការដែលព្រះយេស៊ូវទ្រង់កំណត់ចំនួននេះទេខ37ហ្នឹង But he tells the crowds not to follow him anymore, and he tells some of his disciples, don't come with me. ចាប៉ុន្តែអ្វីដែលយើងដឹងនោះគឺថាទ្រង់អត់អនុញ្ញាតឲ្យពួកបណ្ដាជនហើយនិងសាវកខ្លះរបស់ទ្រង់ទៅតាមទ្រង់ទេ According to Mark, it's only Peter, James, and John who are allowed to come with. ចាអញ្ចឹងមានតែលោកពេត្រុសយ៉ាកុបនិងយូហានតែប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យទៅតាមព្រះយេស៊ូវ You may remember Peter and James and John are the inner core, the inner group of disciples. They are closest to Jesus. ចាប្រហែលជាបងប្អូនចាំហើយថាពេត្រុសយ៉ាកុបនិងយូហាននេះគឺជាក្រុមសាវកដែលនៅខាងក្រៅដែលនៅខាងក្នុងមានន័យថាជាក្រុមសាវកដែលជិតស្និទ្ធបំផុតជាមួយនឹងព្រះយេស៊ូវ Jesus has a special relationship with these three disciples, Peter, James, and John. ចាហើយជាមួយគ្នាផងដែរក៏ព្រះយេស៊ូវទ្រង់មានទំនាក់ទំនងយ៉ាងពិសេសជាមួយនឹង3អ្នកនេះផងដែរ Okay, later in the Gospel of Mark, when Jesus is transfigured on the mountain, it is Peter, James, and John who are with Jesus. ចាហើយក្រោយមកទៀតនៅពេលដែលយើងឃើញថានៅពេលដែលព្រះយេស៊ូវទ្រង់ចាប់ផ្ដើមផ្លាស់ប្រែឬក៏ប្រែព្រះរូបរបស់ទ្រង់នៅលើភ្នំយើងឃើញថាមានតែពេត្រុសយ៉ាកុបហើយនិងយូហានតែប៉ុណ្ណោះដែលបានឃើញទ្រង់ And then when Jesus goes to the Garden of Gethsemane to pray, it is Peter and James and John who are with him. ចាហើយដូចគ្នាផងដែរនៅពេលដែលព្រះយេស៊ូវទ្រង់យាងទៅអធិដ្ឋាននៅក្នុងសួនហ្គេតសេម៉ានីគឺមានតែពេត្រុសយ៉ាកុបហើយនិងយូហាននេះហើយដែលទៅតាមទ្រង់ Okay, so Peter, James, and John, they're the closest disciples, and here in Mark 5, they are the ones who are allowed to follow Jesus. ចាអញ្ចឹងជាថ្មីម្ដងទៀតមានតែពេត្រុសយ៉ាកុបនិងយូហានតែប៉ុណ្ណោះដែលព្រះយេស៊ូវទ្រង់អនុញ្ញាតឲ្យទៅតាមទ្រង់នៅក្នុងម៉ាកុសចំពោះ5 Okay. And so in verse 38, they arrive at Jairus' house, and what do they see when they arrive? ចាអញ្ចឹងនៅក្នុងខ38គឺពួកគេទៅដល់ផ្ទះរបស់លោកយាយនោះហើយអញ្ចឹងនៅពេលដែលពួកគេទៅដល់តែពួកគេបានឃើញអី Mark says Jesus saw a commotion, people weeping and wailing loudly. ចាអញ្ចឹងនៅពេលទៅដល់ផ្ទះរបស់មេសាលាប្រជុំនឹងក៏ឃើញមនុស្សកំពុងតែស្រែកយំហើយកើតវឹកវរជាខ្លាំង It was a very noisy and chaotic scene. ចាជាពេលវេលាដែលខ្លំហើយ
ថាច្បងច្បល់មែនតើស្ថានភាពពេលហ្នឹង There's people that are crying very loudly. ចាអញ្ចឹងដោយសារតែមានមនុស្សយំយ៉ាងខ្លាំងយ៉ាងលឺ Okay, according to the Gospel of Matthew, there were also flute players and also a big crowd making lots of noise. ចាបើសិនជាបងប្អូនទាំងអស់គ្នាអាននៅក្នុងការដំណឹងល្អមកថាយើងឃើញថានៅកំឡុងពេលហ្នឹងគឺមានអ្នកខ្លះលេងខ្លុយហើយមានបណ្ដាជនជាច្រើនពួកគេធ្វើសំឡេងខ្លាំង There were probably friends and family members who had come to Jairus' house when they heard the news. ចាប្រហែលជាពួកគេជាមិត្តភក្តិឬក៏ជាសាច់ញាតិរបស់លោកយាយនោះដែលពួកគេបានធ្វើដំណើរមកនៅពេលដែលគេឮអំពីដំណឹងដ៏ក្រៀមក្រំមួយហ្នឹង And at this time, in Jewish culture, it was very common for people to hire professionals to play the flute and to mourn when someone died. ចាដូច្នេះនៅកំឡុងពេលនេះនៅក្នុងវប្បធម៌របស់ពួកជនជាតិយូដាគឺនៅពេលដែលមាននរណាគេម្នាក់ស្លាប់នៅក្នុងក្រុមគ្រួសារអញ្ចឹងគឺជារឿងដែលសាមញ្ញមែនទែននៅក្នុងការដែលពួកគេជួលអ្នកអាជីពក្នុងការដែលមកលេងភ្លេងមកយំដើម្បីនឹងកាន់ទុក្ខ So you would pay money to hire people to come to your house. ចាគឺយើងជួលពួកគេយើងឲ្យលុយគេដើម្បីឲ្យពួកគេមកកាន់ទុក្ខនៅផ្ទះរបស់យើង And they would come and they would put on a performance of crying and playing the flute. ចាគឺយើងឲ្យលុយគេហើយគេមកផ្ទះរបស់យើងគេសំដែងយំហើយកាន់ទុក្ខឲ្យយើង And because Jairus was probably a wealthy man, ចាហើយដោយសារតែប្រហែលជាលោកយាយហើយជាអ្នកដែលមានទ្រព្យសម្បត្តិគ្រប់បានដែរ it was expected that he would hire many people to come and cry and play the flute. ចាអញ្ចឹងប្រហែលជាយើងរំពឹងគិតថាគាត់ប្រហែលជាអាចនឹងជួលមនុស្សជាច្រើនដើម្បីមកលេងខ្លុយលេងភ្លេងយំដើម្បីកាន់ទុក្ខជាដើម And so when Jesus comes to Jairus' house in verse 38, this is what he sees. ចាហើយនៅពេលដែលព្រះយេស៊ូវទ្រង់យាងមកដល់ផ្ទះរបស់លោកយាយដល់ក្នុងខ38ហ្នឹងនឹងជាអីដែលព្រះយេស៊ូវទ្រង់ទតឃើញពេលនោះ It's a loud and chaotic scene. ចាជាពេលវេលាមួយដ៏ច្បោកច្បល់ហើយគេយំលឺ And we see Jesus' reaction to this situation in verse 39. ចាហើយនៅក្នុងខ39យើងក៏បានឃើញអំពីប្រតិកម្មរបស់ព្រះយេស៊ូវនៅពេលដែលព្រះអង្គទតឃើញការអំណឹងនៅផ្ទះរបស់លោកយាយនោះ He enters into the house of Jairus. And when he enters, what does he say? ចាទ្រង់ក៏យាងចូលទៅក្នុងផ្ទះរបស់លោកយាយនោះហើយនៅពេលដែលចូលទៅដល់តើព្រះអង្គមានព្រះបន្ទូលយ៉ាងដូចទៅ Two things that Jesus says in response. ចានៅពេលនោះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលអំពីការពីរយ៉ាងជាការឆ្លើយតបទៅកាន់ពួកគេ First, Jesus asks a question. ចាទីមួយនោះគឺព្រះយេស៊ូវទ្រង់សួរសំណួរដល់ពួកគេ He says, "Why are you making a commotion and weeping?" ចាហេតុអ្វីបានជាអ្នករាល់គ្នាធ្វើឲ្យកើតវឹកវរហើយយំដូច្នេះ And then second, he makes a statement about the girl. ចាហើយទីពីរនោះគឺទ្រង់បាននិយាយតាក់ទងជាមួយនឹងកូនរបស់លោកយាយនោះ He says, "The child is not dead, but sleeping." កូននេះមិនមែនស្លាប់ទេគឺវាដេកលូកទេតើ Okay. Now, what does that mean? What does verse 39 mean? ចាអញ្ចឹងការដែលព្រះយេស៊ូវទ្រង់មានព្រះបន្ទូលនៅក្នុងខ39នោះមានន័យយ៉ាងម៉េច Is Jesus saying that the girl didn't actually die? តើព្រះយេស៊ូវទ្រង់កំពុងតែមានព្រះបន្ទូលថាក្មេងស្រីនេះមិនមែនស្លាប់ពិតប្រាកដទេឬយ៉ាងណា When the people came from Jairus' house and said, "Your daughter is dead," were they wrong? អញ្ចឹងនៅពេលដែលមានមនុស្សមួយក្រុមមកប្រាប់ព្រះយេស៊ូវនៅតាមផ្លូវថាកូនរបស់លោកយាយនោះបានស្លាប់ហើយអញ្ចឹងតើពួកគេនិយាយខុសហើយនិយាយកុហកហើយ No. អត់ទេ Okay. This is not what Jesus means. ចាហ្នឹងមិនមែនជាអីដែលព្រះយេស៊ូវទ្រង់ចង់មានន័យទេ It's very clear from this story the girl truly died. She actually died. ចាអ្វីដែលយើងដឹងយ៉ាងច្បាស់អំពីសាច់រឿងនេះគឺថាក្មេងស្រីម្នាក់នេះគឺស្លាប់ពិតប្រាកដមែន Okay. The people who came from his house said, "She's dead." ចាដោយសារតែមនុស្សមួយក្រុមមកពីផ្ទះរបស់លោកយាយនោះបានប្រាប់ថាកូនស្រីរបស់គាត់នឹងបានស្លាប់ពិតប្រាកដហើយ And the professional mourners and the flute players were at his house because she died. ចាហើយអ្នកអាជីពមួយចំនួនពួកគេមកលេង
And if you read the Gospel of Luke, chapter 8, ចាបើសិនជាបងប្អូនអាននៅក្នុងការដំណឹងល្អលោកកា chapter 8, verses 53 to 55, ចាពីខ53ដល់ខ55 notice what it says. It says, they laughed at him, knowing that she was dead. But taking her by the hand, he called, saying, Child, arise, and her spirit returned, and she got up at once. គេក៏សាច់ចំអកឲ្យទ្រង់ត្បិតគេដឹងថានាងស្លាប់ពិតមែននោះទ្រង់បណ្ដេញគេចេញអស់ហើយចាប់ដៃនាងមានបន្ទូលជាខ្លាំងថាកូនអើយចូលក្រោកឡើងខណៈនោះព្រលឹងនាងក៏មកវិញ Okay, so Luke says in verse 53, they knew she was dead. ចាដូច្នេះលោកលូកាគាត់បានប្រាប់ថានៅទីនេះគឺពួកគេដឹងយ៉ាងច្បាស់ថាកូនស្រីនឹងគឺស្លាប់ពិតមែន Okay. And then in verse 55, Luke says her spirit returned, came back to her. ចាហើយនៅក្នុងខ55គឺលោកកាគាត់បានពិពណ៌នាថាព្រលឹងរបស់នាងក៏ត្រឡប់មកវិញ Remember, Luke was a doctor. ចាបងប្អូនចាំមែនថាលោកលូកាគឺជាវិជ្ជបណ្ឌិតមួយរូប Okay, so he understood this situation about the girl. ចាហើយគឺគាត់យល់អំពីស្ថានភាពរបស់ក្មេងស្រីម្នាក់នេះ Okay. And if her spirit returned to her, that means she was dead, but then she came back to life. ចាអញ្ចឹងមានន័យថានៅពេលដែលព្រលឹងរបស់នាងបានត្រឡប់មកនាងវិញបានន័យថាកាលពីមុននោះគឺនាងស្លាប់ហើយឥឡូវនេះគឺនាងរស់ឡើងវិញ Okay. So it's very clear that she was truly dead. ចានៅទីនេះគឺបានប្រាប់យ៉ាងច្បាស់ថាគឺក្មេងស្រីម្នាក់នេះគឺស្លាប់ពិតប្រាកដមែន So why does Jesus say she isn't dead, she's only sleeping? អញ្ចឹងហេតុអីបានជាព្រះយេស៊ូវទ្រង់មានប្របន្ទូលថាកូននេះមិនមែនស្លាប់ទេវាគ្រាន់តែដេកលក់ទេឡាហេតុអី I believe what Jesus is trying to say is that her death is temporary. អញ្ចឹងលោកគ្រូជឿថាការដែលព្រះយេស៊ូវទ្រង់និយាយថាកូននេះមិនមែនស្លាប់ទេគឺវាដេកលក់ហ្នឹងអញ្ចឹងព្រះយេស៊ូវទ្រង់មានន័យថាសេចក្តីស្លាប់របស់នាងនៅទីនេះគឺជាការដែលបណ្ដោះអាសន្នទេ It is not permanent. ចាមិនមែនជារឿងមួយដែលកើតឡើងជាអចិន្ត្រៃយ៍ឬក៏ជារៀងរហូតទេ Death will not continue to rule over her. មានន័យថាសេចក្តីស្លាប់នឹងមិនបន្តគ្រប់គ្រងលើនាងទៀតទេ Okay. Yes, she is dead, ចាប៉ះប្រកាសហើយគឺថានាងបានស្លាប់ but it's like she is sleeping. ប៉ុន្តែអ្វីដែលព្រះយេស៊ូវទ្រង់ចង់មានបន្ទូលនៅទីនេះគឺថានាងហាក់បីដូចជាដេកលក់ Because her death is not permanent. ចាដោយសារតែសេចក្តីស្លាប់របស់នាងគឺមិនស្លាប់រហូតទេ And she is going to wake up from this death just like somebody wakes up in the morning from sleep. ចាដោយសារតែនាងនឹងត្រូវភ្ញាក់ឡើងដោយតែយើងគេងពីយប់ហើយភ្ញាក់ឡើងនៅពេលព្រឹកយ៉ាងដូចនេះដែរ And so Jesus says, why are you crying? ដូច្នេះហើយបានជាព្រះយេស៊ូវទ្រង់មានប្របន្ទូលនៅទីនេះថាហេតុអ្វីបានជាអ្នករាល់គ្នាយប់ Yes, she has died, but she is going to wake up soon from her death. ពិតប្រាកដហើយគឺនាងបានស្លាប់ពិតមែនប៉ុន្តែនាងនឹងងើបឡើងវិញពីសេចក្តីស្លាប់ So you don't need to be crying. ដូច្នេះវាមិនមែនជាការចាំបាច់ដែលអ្នកទាំងអស់គ្នាត្រូវយល់ទេ But what do all the people think? How do the people respond to Jesus? ប៉ុន្តែតើមនុស្សទាំងអស់នោះពួកគេគិតយ៉ាងដូចម្ដេចតើពួកគេឆ្លើយតបយ៉ាងដូចម្ដេចទៅកាន់ព្រះយេស៊ូវ In verse 40, ចាក្នុងខ40 it's a sad picture for us to see. ជារូបភាពមួយដ៏កំសត់សម្រាប់យើងរាល់គ្នា Mark says they laughed at Jesus. លោកម៉ាកូគាត់បានប្រាប់ថាគេក៏សើចឡោឲ្យទៅ They don't respond with faith. ចាគឺពួកគេបានឆ្លើយតបដោយមានសេចក្តីជំនឿ They don't have strong faith, they don't have weak faith. ចាពួកគេអត់មានសេចក្តីជំនឿខ្លាំងពួកគេអត់មានសេចក្តីជំនឿខ្សោយទេ They don't have any faith. This is the laughter of unbelief. ចាគឺពួកគេអត់មានសេចក្តីជំនឿតែម្ដងហើយការសើចនេះគឺជាសំណើចមួយបង្ហាញអំពីភាពគ្មានជំនឿរបស់ពួកគេ They are laughing because they think Jesus is crazy and out of his mind. ចាពួកគេសើចនេះដោយសារតែពួកគេគិតថាព្រះយេស៊ូវទ្រង់ឈួតហើយទ្រង់ពង្វេងស្មារតីហើយ And they are mocking
Jesus. ចាហើយពួកគេកំពុងតែសើចចំអកឲ្យព្រះយេស៊ូវ And do you see the change that has taken place in these verses? ចាបងប្អូនបានឃើញអំពីការផ្លាស់ប្ដូរនៅក្នុងខទាំងនេះទេ Just a moment ago, these people were mourning and crying. ចាមុននឹងបន្តិចគឺក្រុមមនុស្សទាំងអស់ហ្នឹងគឺពួកគេកំពុងតែយំហើយកាន់ទុក្ខ And now, one moment later, they are laughing at Jesus Christ. ចាហើយក្រោយបន្តិចមកទៀតគឺពួកគេចាប់ផ្ដើមសើចដល់ព្រះយេស៊ូវ And although their crying was not genuine, their crying was not real because they were being paid money to do it. ប៉ុន្តែទោះបីជាពីមុនហ្នឹងពួកគេកំពុងតែយំហើយទោះបីជាការយំហ្នឹងជាការសម្ដែងក៏ដោយមិនមែនជាការយំពិតប្រាកដក៏ដោយ But their laughter was real. ប៉ុន្តែសំណាចរបស់ពួកគេគឺជាសំណាចដ៏ពិត Nobody hired them to laugh. Nobody was giving them any money to laugh. ចានៅទីនេះអត់មានអ្នកគេជួលឲ្យពួកគេសើចទេអត់មានអ្នកគេឲ្យលុយពួកគេដើម្បីសើចទេ This laughter came from their sinful hearts. ចាសំណាចរបស់គេគឺចេញមកអំពីដួងចិត្តដែលពេញទៅដោយអំពើបាបរបស់ពួកគេ So it's a very sad picture here in verse 40. ចាគឺជារូបភាពដ៏ក្រៀមក្រំមែនទែនក្នុងខ40នេះ They are laughing and mocking the Son of God. ចាគឺពួកគេកំពុងតែសើចចំអកឲ្យបុត្រានៃព្រះ Okay. And this is a small picture. It's a foretaste of what people will do to Jesus shortly before his crucifixion on the cross. ចានេះគឺជារូបភាពមួយដែលបង្ហាញឲ្យយើងឃើញអំពីការភ្លក់ជាមុននៅរសជាតិអំពីអ្វីដែលមនុស្សទាំងអស់នោះនឹងធ្វើមុនពេលព្រះយេស៊ូវទ្រង់ត្រូវគេឆ្កាង Right? You remember the soldiers and the priests did before they killed Jesus, crucified him? ចាបងប្អូនចាំមែននៅពេលមុនដែលគេឆ្កាងព្រះយេស៊ូវគឺពួកតាហានហើយនិងពួកមេសម្ដេចសង្ឃជាដើមគឺពួកគេសើចចំអកឲ្យព្រះយេស៊ូវ Yeah, right? They mocked Jesus. They laughed at him. ចាគឺពួកគេសើចចំអកមើលងាយដល់គេ That's what the people are doing here in verse 40. ចានេះគឺជាអ្វីដែលដូចគ្នានៅក្នុងខ40ដែលពួកគេធ្វើចំពោះព្រះយេស៊ូវ And what does Jesus do after he hears them laugh at him? ចាអញ្ចឹងតើព្រះយេស៊ូវទ្រង់ធ្វើអីទៀតបន្ទាប់ពីពួកគេសើចឲ្យទ្រង់ហើយ Look at the next part of verse 40. ចាយើងមើលក្នុងផ្នែកបន្ទាប់នៅក្នុងខ40ដដែល It says, Jesus, he put them all outside. ចាតែទ្រង់ដេញគេទៅក្រៅទាំងអស់ So Jesus, he forces these mockers to leave the house. ចានៅទីនេះគឺព្រះយេស៊ូវទ្រង់ដេញក្រុមមនុស្សទាំងអស់នេះទៅក្រៅផ្ទះរបស់លោកយាយ Okay, the Greek word that Mark uses here, it's a very strong word. បើយើងមើលនៅក្នុងពាក្យជាភាសាក្រិកដែលលោកម៉ាកុសបានប្រើនៅនេះគឺជាពាក្យដែលធ្ងន់ Okay, Jesus doesn't say, okay, I give you permission to leave the house now. ចឹងព្រះយេស៊ូវទ្រង់អត់មានព្រះបន្ទូលថាអូឥឡូវនេះសូមអញ្ជើញបងប្អូនទាំងអស់គ្នាចេញពីផ្ទះនេះទៅខ្ញុំអនុញ្ញាតឲ្យចេញ He doesn't say, oh, please, can you go outside ចា now? ព្រះអង្គអត់មានព្រះបន្ទូលថាអូសូមអញ្ជើញចេញទៅខ្ញុំអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាចេញពីផ្ទះ The word indicates he's casting them out of the house forcefully. ចាប៉ុន្តែពាក្យដែលលោកម៉ាកុសប្រើនៅនេះគឺថាព្រះអង្គបណ្ដេញពួកគេយ៉ាងបង្ខំចិត្តដេញយ៉ាងខ្លាំងគឺថាបោះចេញហ្មងណា Right? He's driving them out of the house. ចាគឺព្រះអង្គបណ្ដេញពួកគេចេញពីក្នុងផ្ទះ If they will not believe in him, បើសិនជាពួកគេមិនជឿលើទ្រង់ and if they are going to laugh and mock him, ហើយបើសិនជាពួកគេសើចចំអកឲ្យទ្រង់ he will not let them see what he is about to do. ចាព្រះអង្គនឹងមិនអនុញ្ញាតឲ្យពួកគេឃើញអ្វីដែលទ្រង់បំរុងនឹងធ្វើនោះឡើយ And because of their unbelief, ចាដោយសារតែភាពគ្មានជំនឿរបស់ពួកគេ they are not able to stay and see the power and glory of Jesus Christ on display. ចាគឺពួកគេមិនអាចនឹងឈរមើលនៅព្រះចេស្តាក៏ដូចជាសេរីរុងរឿងរបស់ព្រះយេស៊ូវដែលនឹងត្រូវបង្ហាញឲ្យឃើញឡើយ And this is a picture of the anger of Jesus on display. ចានេះគឺជារូបភាពឲ្យឃើញបង្ហាញឲ្យឃើញអំពីកំហឹងឬក៏សេចក្តីខ្ញាល់របស់ព្រះយេស៊ូវ Jesus is casting these unbelievers away from him. ចាព្រះអង្គបានបណ្ដេញពួកអ្នកមិនជឿឬក៏ពួកអ្នកគ្មានសេចក្តីជំនឿទាំងអស់នេះចេញឆ្ងាយពីទ្រង់
And I also think this verse is a fulfillment of Mark 4, verse 25. អញ្ចឹងទោះជាយ៉ាងណាក៏ដោយលោកគ្រូក៏គិតថាខនេះគឺជាការបំពេញសម្រេចអ្វីដែលកើតឡើងក្នុងម៉ាកុសចំពោះ4ខ25ដែរ Go back to Mark chapter 4, verse 25 with me. ចាសូមបងប្អូនទាំងអស់គ្នាបើកទៅម៉ាកុសចំពោះ4ខ25ជាមួយគ្រូ This is when Jesus was teaching his disciples about the parables. ចានេះគឺជាពេលដែលព្រះយេស៊ូវទ្រង់កំពុងតែបង្រៀនពួកសាវករបស់ទ្រង់អំពីរឿងព្រះប្រដូច And in verse 25, Jesus gave this principle. ចាហើយនៅក្នុងពេលដែលព្រះអង្គកំពុងតែបង្រៀនពួកគេនោះគឺព្រះអង្គបានបង្រៀនពួកគេអំពីគោលការណ៍នេះមួយ It says, "For to the one who has more will be given, from the one who has not, even what he has will be taken away." ត្បិតអ្នកណាដែលមាននោះគេនឹងឲ្យដល់អ្នកនោះប៉ុន្តែអ្នកណាដែលគ្មាននោះនឹងត្រូវដកចេញទាំងរបស់ដែលអ្នកនោះមានផង We talked about this principle a few months ago. ចាយើងបាននិយាយជាមួយគ្នាអំពីគោលការណ៍មួយនេះកាលពីប្រហែលខែមុន It's the principle of increase or decrease. ចាគឺជាគោលការណ៍នៃការរីកចម្រើនឬក៏គោលការណ៍នៃការថយចុះឬក៏ដកចេញ In other words, the rich become richer and the poor become ឬ poorer. ក៏យើងអាចនិយាយមួយយ៉ាងទៀតថាអ្នកមានកាន់តែមានហើយអ្នកក្រកាន់តែក្រ Right? The one who has, he will get more, but the one who has not, he will lose even what he ចា has. អ្នកដែលមាននឹងត្រូវផ្ដល់ឲ្យបន្ថែមទៀតហើយអ្នកដែលគ្មាននឹងត្រូវដកចេញ And we see this principle fulfilled here in Mark chapter 5, verse ចា 40. ហើយយើងបានឃើញអំពីគោលការណ៍មួយនេះត្រូវបានបំពេញសម្រាប់នៅក្នុងម៉ាកុសចំពោះ5ខ40នេះឯង Okay? There are people who are laughing at Jesus and mocking him. They don't have faith. ចាអញ្ចឹងមានមនុស្សក្រុមហ្នឹងគឺពួកគេបានសើចចំអកលក់លើឲ្យត្រង់ហើយពួកគេគ្មានសេចក្តីជំនឿ And now Jesus says, now you will become even poorer. ឥឡូវនេះព្រះយេស៊ូវទ្រង់កំពុងតែមានប្របន្ទូលទៅកាន់ពួកគេថាឥឡូវនេះអ្នករាល់គ្នានឹងក្លាយជាអ្នកដែលក្រជាងមុនទៅទៀត I will take away the opportunity for you to have faith. ចាខ្ញុំនឹងដកចេញនៅឱកាសដែលធ្វើឲ្យអ្នកមានសេចក្តីជំនឿ Right? Leave the house now. អញ្ចឹងចូលចេញពីផ្ទះឲ្យអស់ទៅ I'm not going to let you see this miracle. ចាខ្ញុំនឹងមិនអនុញ្ញាតឲ្យអ្នកឃើញអំពីការអស្ចារ្យនោះឡើយ I'm not going to let you see my power and glory. ខ្ញុំនឹងមិនអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាឃើញអំពីអំណាចក៏ដូចជាសេរីរុងរឿងរបស់ខ្ញុំនោះឡើយ So that you will not believe in me. ដើម្បីឲ្យអ្នករាល់គ្នាដើម្បីកុំឲ្យអ្នករាល់គ្នាជឿលើខ្ញុំ Okay, so do you see the opportunity for them to see Jesus' glory is taken away from them. ចាដូច្នេះបងប្អូនទាំងអស់គ្នាឃើញនៅទីនេះគឺឱកាសដែលពួកគេជឿលើព្រះយេស៊ូវគឺត្រូវបានដកចេញពីពួកគេ Because of their unbelief, they are becoming poorer and poorer. ចាដោយសារតែភាពគ្មានសេចក្តីជំនឿរបស់ពួកគេបានធ្វើឲ្យពួកគេកាន់តែក្រទៅក្រទៅ But thankfully, Jairus does not join in with this group of people. ចាប៉ុន្តែអរគុណដល់ព្រះដែលលោកយាយរ៉ូអត់បានចូលរួមជាមួយនឹងក្រុមមួយនេះទេ And at the end of verse 40, we see Jesus takes Jairus and Jairus' wife and those who are with him to the child. ចាហើយយើងបានឃើញនៅក្នុងចុងខ40គឺព្រះយេស៊ូវទ្រង់បាននាំយាយរ៉ូហើយនិងប្រពន្ធរបស់គាត់ហើយនិងអ្នកដែលនៅជាមួយនឹងទ្រង់ចូលទៅឯខាងក្នុង Okay, so it's probably the mother and father, and then Peter, James, and John as well. ចាអញ្ចឹងប្រហែលជាព្រះយេស៊ូវទ្រង់ទុកតែឪពុកម្ដាយហើយនិងពេត្រុសយ៉ាកុបហើយនិងយូហាន Okay, and they follow Jesus to go find this little girl. ចាអញ្ចឹងពួកគេក៏បានធ្វើដំណើរទៅតាមព្រះយេស៊ូវដើម្បីនឹងទៅរកក្មេងស្រីមួយនេះ It's only this small group of people that has the opportunity to witness this miracle. ចាអញ្ចឹងគឺមានតែក្រុមមនុស្សមួយក្រុមតូចនេះប៉ុណ្ណោះដែលខ្លាយជាសាក្សីឬក៏ស្មោកបន្ទាល់អំពីព្រឹត្តិការណ៍មួយនេះ Okay, and in verse 41, we see the miraculous resurrection take place. ចាហើយនៅក្នុងខ41យើងបានឃើញអំពីការប្រោសឲ្យរស់ឡើងវិញប្រកបដោយភាពអស្ចារ្យដែលកើតឡើង There are two things Jesus does in verse 41. ចាមានការពីរយ៉ាងដែលព្រះយេស៊ូវទ្រង់ធ្វើនៅក្នុងខ41 First, there is an action. ចាទី1គឺសកម្មភាព Jesus
he takes the little girl by the hand. ចាព្រះយេស៊ូវទ្រង់បានចាប់ដៃក្មេងស្រីម្នាក់នោះ Now, remember, this girl is dead. ចាសូមបងប្អូនចងចាំថាក្មេងស្រីម្នាក់នេះបានស្លាប់ហើយ So Jesus has just touched a dead body. ចាហើយនៅទីនេះព្រះយេស៊ូវទ្រង់កំពុងតែប៉ះជាមួយនឹងសាកសព What does that mean? មានន័យថាម៉េច Well, according to the book of Numbers, if you touch a dead body, you become unclean. ចាបើតាមកាន់គម្ពីរជនកណនីបើសិនជាបងប្អូនអានគឺថាអ្នកណាដែលប៉ះជាមួយនឹងសាកសពគឺត្រឡប់ជាមិនស្អាត Okay, Numbers chapter 19, verse 11. ចាជនកណនីចំពុក19 19, verse 11, chapter 19, verse 11. Whoever touches the dead body of any person shall be unclean 7 days. ចាបើអ្នកណាពណ៌ខ្មៅរបស់មនុស្សណាដែលស្លាប់នោះនឹងត្រូវរាប់ជាមិនស្អាតអស់7ថ្ងៃ Jesus has just touched the body of this dead girl. ចាហើយនៅទីនេះព្រះយេស៊ូវទ្រង់កំពុងតែប៉ះជាមួយនឹងសាកសពរបស់ក្មេងស្រីម្នាក់នេះ So we see Jesus is willing to become unclean in order that this little girl might be rescued from death. ចាអញ្ចឹងមានន័យថាព្រះយេស៊ូវទ្រង់ស្ម័គ្រប្រទៃក្នុងការដែលត្រឡប់ជាមិនស្អាតដើម្បីឲ្យក្មេងស្រីម្នាក់នេះមានជីវិតរស់ឡើងវិញ Now, does he actually become unclean when he touches her? ចាអញ្ចឹងសំណួរសួរថាតើព្រះយេស៊ូវបានត្រឡប់ជាមិនស្អាតដែរនៅពេលដែលព្រះអង្គបានប៉ះជាមួយក្មេងស្រីម្នាក់នេះ No, អត់ទេ because nothing can defile Jesus, nothing can make Jesus unclean. ចាអញ្ចឹងដោយសារតែគ្មានអ្វីមួយដែលអាចធ្វើឲ្យព្រះយេស៊ូវទ្រង់សៅហ្មងឬក៏អាចធ្វើឲ្យព្រះយេស៊ូវត្រឡប់ជាមិនស្អាតបាននោះឡើយ But this action when he touches her hand, it is a symbolic action. ចាប៉ុន្តែសកម្មភាពមួយនេះគឺសកម្មភាពដែលព្រះអង្គបានចាប់ដៃរបស់ក្មេងស្រីម្នាក់ហ្នឹងគឺជានិមិត្តសញ្ញាខាងឯសកម្មភាពមួយ It shows us Jesus' willingness to become unclean. គឺជាការបង្ហាញឲ្យយើងឃើញអំពីការដែលព្រះយេស៊ូវទ្រង់ស្ម័គ្រប្រទៃក្នុងការដែលទ្រង់ត្រឡប់ជាមិនស្អាត In order to rescue this girl from death. ដើម្បីនឹងសង្គ្រោះក្មេងស្រីម្នាក់នេះឲ្យរស់ពីសេចក្តីស្លាប់ឡើងវិញ Okay, and by the way, this is what Jesus does on the cross for us, right? ចាហើយនេះក៏ជាអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់យើងរាល់គ្នាផងដែរនៅលើជើងឈ្មោះ Jesus becomes unclean. He takes our sins upon himself. ចាព្រះយេស៊ូវបានត្រឡប់ជាមិនស្អាតព្រះយេស៊ូវបានទទួលនៅអំពើបាបទាំងអស់របស់យើងដាក់លើអង្គ So that we can be forgiven and rescued from death. ដើម្បីឲ្យយើងទាំងអស់គ្នាទទួលបាននូវការអត់ទោសហើយដើម្បីឲ្យយើងទាំងអស់គ្នាទទួលបាននូវសេចក្តីសង្គ្រោះពីសេចក្តីស្លាប់ Okay. So Jesus, he grabs her hand. That's the first thing. ចាអញ្ចឹងព្រះយេស៊ូវទ្រង់ចាប់ដៃក្មេងស្រីម្នាក់នោះជាសកម្មភាពទី1 And second, Jesus speaks to this little girl. ហើយទី2នោះគឺព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅកាន់ក្មេងស្រីម្នាក់នោះ He says to her, Talitha Kumi. អញ្ចឹងព្រះអង្គមានព្រះបន្ទូលថាតាលីថាគូមី Okay. Talitha Kumi is an Aramaic phrase. ចាតាលីថាគូមីនេះគឺជាឃ្លារបស់ភាសាអារ៉ាម Alright. Aramaic, it's a language. Aramaic was the common spoken language at this time. ចាអារ៉ាមនេះគឺជាភាសាមួយដែលត្រូវបានប្រើប្រាស់ក្នុងការនិយាយនៅសម័យនោះ Okay. Some of you may know that the Bible, the original New Testament, was written in the Greek language. ចាប្រហែលជាបងប្អូនខ្លះបានដឹងហើយថាកាន់គម្ពីរសញ្ញាថ្មីដើមត្រូវបានសរសេរជាភាសាក្រិក And Jesus probably knew how to speak some Greek. ចាហើយប្រហែលជាពេលនោះព្រះយេស៊ូវទ្រង់ចេះនិយាយភាសាក្រិកខ្លះៗ But Greek was not the common spoken language ចា at ប៉ុ this ន្តែភា time. សាក្រិកនៅសម័យនោះមិនមែនជាភាសាដែលគេប្រើប្រាស់សម្រាប់និយាយជាផ្លូវការទេ Usually Jesus would have spoken in Aramaic. ចាប៉ុន្តែជាទូទៅជាធម្មតាព្រះយេស៊ូវទ្រង់ប្រើប្រាស់ភាសាអារ៉ាមនេះដើម្បីនិយាយទាក់ទងគ្នា Right. Because that was the language that everybody used on a daily basis. Right. ចាដោយសារតែភាសាអារ៉ាមនេះគឺជាភាសាមួយដែលគេប្រើប្រាស់ពេញនិយមសម្រាប់
និយាយប្រចាំថ្ងៃ And here in verse 41, Mark records some of those Aramaic words that Jesus used. ចាហើយនៅទីនេះគឺលោកម៉ាកគាត់បានកត់ត្រាទៅអំពីពាក្យជាភាសាអារ៉ាមដែលព្រះយេស៊ូវទ្រង់បានប្រើនៅពេលនោះ Okay, Talitha Kumi. តាលីថាគូមី Okay, the word Talitha, it can mean little lamb or little girl. ចាពាក្យថាតាលីថានេះប្រែថាកូនជាមឬក៏កូនស្រី Okay, it's a loving word. It shows his gentleness and his love. ចាជាពាក្យដែលបង្ហាញអំពីសេចក្តីស្រឡាញ់មែនទែនបានបង្ហាញអំពីភាពសុភាពរៀបសារហើយនឹងការយកប្រតិទុកដាក់របស់ព្រះយេស៊ូវ And then kumi is a verb. It means to arise or to get up. ចាហើយពាក្យថាគូមីនេះគឺជាកិរិយាសព្ទដែលមានន័យថាភ្ញាក់ឡើងឬក្រោកឡើង Okay, so Jesus takes her by the hand and then he commands her to rise up. អញ្ចឹងជាថ្មីម្ដងទៀតព្រះយេស៊ូវបានចាប់ដៃក្មេងស្រីម្នាក់ហ្នឹងហើយបានមានព្រះបន្ទូលថាតាលីថាគូមី And what happens next? It's the same thing that happens every time Jesus heals somebody. ចាហើយអ្វីដែលកើតឡើងបន្តទៀតគឺជាអ្វីដែលតែងតែកើតឡើងបន្ទាប់ពីព្រះយេស៊ូវទ្រង់បាន Heal somebody. ចាបន្ទាប់ពីព្រះយេស៊ូវបានប្រោសអ្នកណាម្នាក់ឲ្យជាឬក៏ឲ្យរស់ឡើងវិញ Right? They are immediately made better. ចាគឺថាពួកគេភ្លាមៗហ្នឹងគឺពួកគេត្រូវបានជាឡើងវិញ This girl was brought from death to life. ចាគឺក្មេងស្រីម្នាក់នេះបានប្រោសឲ្យរស់ពីស្លាប់ឡើងវិញ Okay, Mark says immediately she got up and began walking. ចាលោកម៉ាកគាត់បាននិយាយថាស្រាប់តែកូនស្រីនោះក៏ក្រាបឡើងដើរទៅ Okay, so one moment she's dead, the next moment she's alive and walking around. ចាពេលមុននឹងបន្តិចគឺថានាងស្លាប់ហើយបន្តិចក្រោយមកនាងត្រូវបានប្រោសឲ្យជាហើយបន្តិចក្រោយមកទៀតនាងក៏បានក្រោកដើរ So Jesus has resurrected her dead body. ចាអញ្ចឹងព្រះយេស៊ូវទ្រង់បានប្រោសរូបកាយដែលស្លាប់របស់នាងឲ្យរស់ឡើងវិញ And as you can imagine, how did her parents and the disciples feel? ចាហើយប្រហែលជាបងប្អូនសាកសម័យមើលថាតើឪពុកម្ដាយរបស់គាត់ហើយនិងពួកសាវកពួកគេមានអារម្មណ៍ដូចម្ដេច They're amazed. ចាគឺពួកគេមានសេចក្តីអំណរសេចក្តីអស្ចារ្យខ្លាំង Yeah, I'm not too. ចា Yeah. Mark says they were immediately overcome with amazement. ចាគឺថាពួកគេភ្លាមៗនៅឬក៏រំពេចនឹងពួកគេមានសេចក្តីស្ញាល់ពេញទៅដោយសេចក្តីស្ញាល់ក្នុងចិត្ត Right? They couldn't believe what they just saw Jesus do. ចាពួកគេស្ទើរតែមិនជឿនឹងភ្នែកនៅអ្វីដែលពួកគេបានឃើញព្រះយេស៊ូវទ្រង់ធ្វើ Now remember the disciples, they have seen Jesus do many things. ចាបងប្អូនចាំហើយក៏ដូចជាដឹងហើយថាពួកសាវកពួកគេបានឃើញព្រះយេស៊ូវទ្រង់ធ្វើការអស្ចារ្យច្រើនមែនទែន They've seen Jesus heal the sick. ចាពួកគេឃើញព្រះយេស៊ូវទ្រង់ព្យាបាលមនុស្សដែលឈឺឲ្យជាឡើងវិញ They have seen Jesus cast out demons. ចាពួកគេបានឃើញព្រះយេស៊ូវបណ្ដេញអារក្ស They've seen Jesus calm the wind and the waves on the Sea of Galilee. ចាពួកគេបានឃើញព្រះយេស៊ូវទ្រង់បញ្ជាខ្យល់ព្យុះឲ្យស្ងប់ But nobody has ever seen Jesus resurrect the dead. ចាប៉ុន្តែអត់មានតែគេម្នាក់ធ្លាប់ឃើញព្រះយេស៊ូវទ្រង់ប្រោសមនុស្សស្លាប់ឲ្យរស់ឡើងវិញទេ Okay. But that is what happened here in verse 40 and 41. ចាប៉ុន្តែនេះជាអ្វីដែលបានកើតឡើងនៅក្នុងខ40ក៏ដូចជាខ41 And so once again they are filled with amazement. ចាហើយជាថ្មីម្ដងទៀតគឺពួកគេមានពេញទៅដោយសេចក្តីអស្ចារ្យជាខ្លាំងក្រៃលែង Because they have never seen anything like this before. ចាដោយសារតែពួកគេអត់ធ្លាប់បានឃើញអ្វីដែលកើតឡើងដោយការនេះពីមុនមកទេ And they have just seen a new aspect of Jesus' glory and majesty. ចាហើយនៅទីនេះគឺពួកគេកំពុងតែបានឃើញទស្សនវិជ្ជាថ្មីមួយទៀតអំពីអំណាចក៏ដូចជាសេរីរុងរឿងរបស់ព្រះយេស៊ូវ And they are filled with awe and wonder. ចាហើយពួកគេពេញទៅដោយសេចក្តីអស្ចារ្យក៏ដូចជាសេចក្តីស្ញាល់នៅក្នុងចិត្តរបស់ពួកគេ Okay, in the last verse, verse 43, we see some final instructions that Jesus gives. ចាហើយនៅក្នុងខ43ដែលជាខចុងក្រោយយើងបានឃើញអំពីការណែនាំដែលព្រះយេស៊ូវទ្រង់បានឲ្យដល់ពួកគេ
there's two instructions that Jesus shares. ចាមានការណែនាំពីរដែលព្រះយេស៊ូវទ្រង់បានចែកចាយជាមួយនឹងពួកគេ The first instruction is Jesus strictly charged them that no one should know this. ចាការណែនាំទីមួយរបស់ព្រះយេស៊ូវនោះគឺថាទ្រង់ហាមពួកគេបដាច់មិនឲ្យអ្នកណាដឹងអំពីរឿងនេះទេ So Jesus tells Jairus and his wife and the other disciples, don't tell anyone about what you just saw. អញ្ចឹងនៅទីនេះព្រះយេស៊ូវបានប្រមានដល់លោកយាយដល់ហើយនឹងប្រពន្ធរបស់គាត់កុំឲ្យប្រាប់នរណាគេម្នាក់អំពីរឿងនេះ And now this doesn't mean that they have to hide the girl in the house, they can't let her go outside the house. ចាអញ្ចឹងការហ្នឹងមានន័យថាតើពួកគេត្រូវតែព្យាយាមលាក់ក្មេងស្រីម្នាក់ឲ្យក្មេងស្រីម្នាក់នៅតែក្នុងផ្ទះឲ្យចេញទៅក្រៅទេ It doesn't mean that. មិនអញ្ចឹងទេ They're allowed to let her outside of the house. ពួកគេនឹងជាការពិតគឺពួកគេត្រូវតែអនុញ្ញាតឲ្យក្មេងស្រីហ្នឹងចេញទៅក្រៅផ្ទះ Okay, Jesus, he's just telling them, don't go out and spread the news about what has just happened. ចាប៉ុន្តែអ្វីដែលព្រះយេស៊ូវទ្រង់ចង់ប្រមានឬក៏ប្រាប់ដល់ពួកគេនោះថាគឺកុំឲ្យចេញទៅក្រៅហើយប្រកាសអំពីដំណឹងមួយនេះចេញក្រៅ Okay, remember this is a common pattern we have seen in the Gospel of Mark. ចាដូចដែលបងប្អូនបានដឹងហើយថានេះគឺជាលំនាំឬក៏គំរូដដែលដែលបានកើតឡើងនៅក្នុងការពិពីដំណឹងល្អណាស់ក៏មាន In Mark 1, Jesus healed a leper. ចានៅក្នុងម៉ាកុសជំពូក1ព្រះយេស៊ូវទ្រង់បានប្រោសបុរសម្នាក់ដែលកើតខ្លួនមកបានជា And he commanded the leper not to share with anyone about what happened. ចាហើយព្រះអង្គបានបង្គាប់បញ្ជាដល់ម្នាក់ដែលកើតខ្លួននឹងថាកុំឲ្យទៅប្រាប់ដំណឹងនេះដល់អ្នកណាផ្សេងទៀតឡើយ And we have seen Jesus cast out demons. ចាហើយបន្តមកទៀតយើងក៏បានឃើញអំពីការដែលព្រះយេស៊ូវទ្រង់បណ្ដេញអារក្ស And Jesus doesn't allow the demons to share about his identity. ចាហើយនៅពេលនោះព្រះអង្គអត់អនុញ្ញាតឲ្យអារក្សបាននិយាយអំពីអត្តសញ្ញាណរបស់ទ្រង់នោះឡើយ Okay, and now in Mark 5, Jesus tells Jairus and his wife and the disciples, don't share about this miracle. ចាហើយនៅទីនេះនៅក្នុងម៉ាកុសជំពូក5នេះគឺព្រះយេស៊ូវទ្រង់បានប្រាប់ដល់លោកយាយរហូតនឹងប្រពន្ធរបស់គាត់ក៏ដូចជាពួកសាវករបស់ទ្រង់កុំឲ្យពួកគេចែកចាយអំពីការអស្ចារ្យមួយនេះដល់អ្នកដទៃទៀត This miracle should remain a secret. ចាការអស្ចារ្យមួយនេះគួរតែត្រូវបានរក្សាជាការសម្ងាត់ And why? ហេតុអ្វី Remember what Jesus just did in verse 40. ចាបងប្អូនចាំឯងនៅអ្វីដែលព្រះយេស៊ូវទៅតែបានធ្វើនៅក្នុងខ40 He put all of the unbelievers, he forced them to leave the house. ចាគឺព្រះអង្គបានបណ្ដេញអ្នកដែលអត់ជឿទាំងអស់ទៅខាងក្រៅផ្ទះ He didn't allow them to stay and see the miracle. ចាព្រះអង្គមិនអនុញ្ញាតឲ្យពួកគេនៅក្នុងផ្ទះហើយបានឃើញអំពីការអស្ចារ្យនេះឡើយ If they were going to mock him and not believe in him, he was not going to let them see his power on display. ចាបើសិនជាពួកគេសើចចំអកឲ្យទ្រង់ហើយពួកគេមិនជឿទ្រង់ដដែលគឺពួកគេមិនគឺទ្រង់មិនអនុញ្ញាតឲ្យពួកគេបានមើលឃើញអំពីការអស្ចារ្យដែលទ្រង់បានធ្វើនោះ So here in verse 43, I think Jesus has the same motivation. ចាអ្វីដែលកើតឡើងនៅក្នុងខ43នេះលោកគ្រូគិតថាជាការដែលលើកទឹកចិត្តព្រះយេស៊ូវឲ្យធ្វើការនឹងដដែលដែរ Jesus doesn't want to make his glory and power known to a group of unbelievers who don't trust in him. ចាព្រះយេស៊ូវទ្រង់មិនចង់ឲ្យអំណាចក៏ដូចជាសេរីរុងរឿងរបស់ទ្រង់តែធ្វើការអស្ចារ្យហ្នឹងត្រូវបានបង្ហាញឬក៏ត្រូវបានប្រកាសប្រាប់ដល់អ្នកមិនជឿឡើយ Jesus will only reveal his true identity to those who look to him with faith. ចាព្រះយេស៊ូវទ្រង់នឹងបង្ហាញឬក៏លាតត្រដាងនៅអត្តសញ្ញាណរបស់ទ្រង់ដល់អ្នកណាដែលមានសេចក្តីជំនឿលើទ្រង់តែប៉ុណ្ណោះ It's also possible Jesus he didn't want to draw too much attention to himself. ចាជាការមួយដែលយើងថាអាចទៅរួចដែរដែលព្រះយេស៊ូវទ្រង់អត់ចង់បានការទាក់ទាញចំណាប់អារម្មណ៍មកលើទ្រង់ច្រើន Jesus has other plans, other ministry responsibilities. ចាព្រះអង្គមានគម្រោងផែនការផ្សេងទៀតក៏ដូចជាទំនួលខុសត្រូវខាងផ្នែកគាត់កិច្ចផ្សេងទៀតដែលទ្រង់ត្រូវបំពេញ And he doesn't want large crowds constantly following him and begging him to do other miracles and resurrections. ចាហើយព្រះអង្គក៏អត់ចង់ឲ្យពួកបណ្ដាជនមានពួកបណ្ដាជនច្រើនដើរតាមទ្រង់រហូតហើយ Yeah, so that, yes.
he doesn't want all the people begging him to do more miracles and resurrections. ចាហើយក៏ព្រះអង្គអត់ចង់ឲ្យពួកគេព្យាយាមអង្វរនៅតាមព្រះយេស៊ូវឲ្យធ្វើការអស្ចារ្យណាទៀតដូចជាប្រោសមនុស្សឲ្យរស់ឡើងវិញបន្ថែមទៀតដែរ So he tells them to keep it a secret so that he does not become too popular. ដូច្នេះហើយបានជាទ្រង់បង្គាប់ឲ្យពួកគេទុកការនេះជាការសម្ងាត់ដើម្បីកុំឲ្យទ្រង់ត្រឡប់ជាមានប្រជាប្រិយភាពខ្លាំងពេក And then we see Jesus' second instruction at the end of verse 43. ចាហើយយើងក៏បានឃើញអំពីការណែនាំទី2របស់ព្រះយេស៊ូវនៅចុងខ43ដែរ Mark says that Jesus told them to give her something to eat. គឺព្រះយេស៊ូវទ្រង់មានព្រះបន្ទូលប្រាប់ឲ្យពួកគេយកអ្វីៗមកឲ្យយើងបរិភោគ And this ending, it simply reminds us about Jesus' love and care for this little girl. ចាអញ្ចឹងការបញ្ចប់ដ៏សាមញ្ញមួយនេះបានបង្ហាញយកអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវហើយនឹងការខ្វល់ខ្វាយយកចិត្តទុកដាក់របស់ទ្រង់ចំពោះក្មេងស្រីម្នាក់នេះ She's alive again. ចានាងមានជីវិតរស់ឡើងវិញថ្មីម្ដងទៀតហើយ And that means she's going to be hungry again. ចា Right? ហើយការនេះមានន័យថានាងឃ្លានម្ដងទៀតហើយ And Jesus wants to make sure that she has some food and to eat. ចាហើយព្រះយេស៊ូវទ្រង់ចង់ឲ្យប្រកាសថានាងមានអាហារដើម្បីបរិភោគ And Jesus, he cares not only about her spiritual needs, but also her physical needs. ហើយព្រះយេស៊ូវទ្រង់ក៏មិនគ្រាន់តែខ្វល់ខ្វាយចំពោះតម្រូវការខាងអត្តលឹងវិញ្ញាណរបស់គាត់ដែរប៉ុន្តែព្រះអង្គក៏ខ្វល់ខ្វាយជាមួយនឹងតម្រូវការខាងឯសាច់ឈាមរបស់ក្មេងស្រីម្នាក់នេះដែរ And so that's how the story ends. We see a picture of Jesus' love making sure that this girl has some food to eat ចា again. ហើយនេះគឺជារបៀបដែលរឿងនេះបានបញ្ចប់ទៅគឺបញ្ចប់ដោយយើងបង្ហាញឲ្យឃើញអំពីសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវហើយនឹងការខ្វល់ខ្វាយយកចិត្តទុកដាក់របស់ព្រះយេស៊ូវចំពោះក្មេងស្រីម្នាក់នេះ Let's finish with a few applications from this passage. ចាយើងនឹងបញ្ចប់ជាមួយគ្នាតើតើជាមួយនឹងសេចក្តីអនុវត្តឬការអនុវត្តមួយចំនួន Number one, ចាការអនុវត្តទី1 this passage, it's a picture of salvation and what Jesus can do for our souls. ចាបទគម្ពីរនេះផងដែរគឺជារូបភាពមួយដែលបង្ហាញឲ្យយើងឃើញអំពីសេចក្តីសង្គ្រោះអំណឹងអំពីអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់ព្រលឹងរបស់យើងរាល់គ្នា In this passage, there's a little girl that has died, and Jesus brings her from death to life. ចានៅក្នុងបទគម្ពីរមួយនេះផងដែរយើងបានឃើញអំពីការដែលក្មេងស្រីម្នាក់នេះបានស្លាប់ឡើងវិញបានស្លាប់ហើយព្រះយេស៊ូវទ្រង់បានប្រោសក្មេងស្រីម្នាក់នេះឲ្យរស់ឡើងវិញ And isn't this a picture of what Jesus does for us as well? តើនេះមិនមែនជារូបភាពដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់យើងរាល់គ្នាដែរទេឬអី In Ephesians chapter 2, verses 1 and 2, the Apostle Paul, he describes our condition before we were believers in Jesus. ចានៅក្នុងព្រះគម្ពីរអេផេសូចំពោះ2យើងបានឃើញអំពីការដែលលោកសាវកប៉ូលគាត់បានពិពណ៌នាអំពីការដែលយើងមិនទាន់ជឿព្រះយេស៊ូវនៅឡើយ And he says, you were dead in the trespasses and sins in which you once walked, following the course of this world, the prince of the power of the air, the spirit that is now at work in the sons of disobedience. ចាអញ្ចឹងលោកសាវកប៉ូលគាត់បាននិយាយថាពីដើមអ្នករាល់គ្នាក៏ស្លាប់ក្នុងការរំលងហើយក្នុងអំពើបាបដែរជាការដែលអ្នករាល់គ្នាបានប្រព្រឹត្តតាមរបៀបលោកីនេះគឺតាមមេគ្រប់គ្រងរាជលើអាកាសជាវិញ្ញាណដែលសពថ្ងៃនេះបណ្ដាលមកក្នុងពួកមនុស្សរឹងជជែក Paul says we were dead in our trespasses. ចាអញ្ចឹងលោកសាវកប៉ូលគាត់បាននិយាយថាយើងរាល់គ្នាបានស្លាប់នៅក្នុងការរំលង So we are all like the little girl in this passage. ចាយើងទាំងអស់គ្នាដូចគ្នាជាមួយនឹងក្មេងស្រីនៅក្នុងបទគម្ពីរដែលយើងបានរៀនថ្ងៃនេះដែរ We weren't physically dead, but we were spiritually dead. ចាយើងអត់បានស្លាប់ខាងឯសាច់ឈាមទេប៉ុន្តែយើងរាល់គ្នាបានស្លាប់ខាងឯព្រលឹងវិញ្ញាណ But then Jesus came to us. ប៉ុន្តែព្រះយេស៊ូវទ្រង់បានយាងមកឲ្យយើងរាល់គ្នា And what did Jesus do for us? Look at verses 4 to 6, Ephesians chapter 2. ចាហើយ Ephesians chapter 2, verses 4 to 6. ចាមើលនៅក្នុងព្រះគម្ពីរអេពីសូតចំពោះ2ខ4ដល់ខ6អំពីការអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់យើង
God, being rich in mercy because of the great love with which He loved us, even when we were dead in our trespasses, made us alive together with Christ. By grace you have been saved, and raised us up with Him, and seated us with Him in the heavenly places. ប៉ុន្តែព្រះដែលទ្រង់មានសេចក្តីមេត្តាករុណាដ៏លើសលប់ដោយព្រោះសេចក្តីស្រឡាញ់ជាខ្លាំងដែលទ្រង់មានដល់យើងរាល់គ្នាក្នុងការដែលយើងនៅស្លាប់ក្នុងការរំលងនៅឡើយនោះទ្រង់បានប្រោសឲ្យយើងរាល់គ្នាបានរស់ជាមួយនឹងព្រះគ្រីស្ទគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះហើយទ្រង់បានប្រោសយើងឲ្យរស់ឡើងវិញក៏ឲ្យយើងអង្គុយជាមួយនឹងព្រះគ្រីស្ទនៅស្ថានដ៏ខ្ពស់ដែរ So Jesus brought us from spiritual death to spiritual life. ចាអញ្ចឹងជាថ្មីម្ដងទៀតព្រះយេស៊ូវទ្រង់បាននាំយើងពីការស្លាប់ខាងឯ from spiritual death to spiritual life. ចាព្រះយេស៊ូវទ្រង់បាននាំយើងចេញពីការស្លាប់ខាងឯព្រលឹងវិញ្ញាណទៅកាន់ព្រលឹងវិញ្ញាណមួយដែលមានជីវិតខាងឯព្រលឹងវិញ្ញាណ So what Jesus does in Mark 5 for the little girl is also what Jesus does for us. ចាអញ្ចឹងអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់ក្មេងស្រីម្នាក់នេះនៅក្នុងម៉ាកុសចំពោះ5ក៏ដូចជាអ្វីដែលព្រះអង្គបានធ្វើសម្រាប់យើងរាល់គ្នាផងដែរ He resurrects our dead souls. ចាព្រះអង្គបានប្រោសនៅព្រលឹងដែលស្លាប់របស់យើងឲ្យរស់ឡើងវិញ And this is what Jesus is able to do for any person. ចាហើយនេះគឺជាការអ្វីដែលព្រះយេស៊ូវទ្រង់អាចធ្វើសម្រាប់គ្រប់គ្នាទាំងអស់ Okay? This is what Jesus can do for any unbeliever, for our parents or our friends or our children. ចានេះគឺជាអ្វីដែលព្រះយេស៊ូវទ្រង់ធ្វើសម្រាប់គ្រប់គ្នាសម្រាប់មិត្តភ័ក្តិរបស់យើងសាច់ញាតិរបស់យើងឬក៏ឪពុកម្ដាយរបស់យើងរាល់គ្នា And we need to pray that Jesus would do this work of resurrection in the lives of our friends and our family. ចាហើយយើងទាំងអស់គ្នាត្រូវការអធិដ្ឋានទៅកាន់ព្រះដើម្បីឲ្យទ្រង់ធ្វើការនេះដើម្បីឲ្យទ្រង់ប្រោសមនុស្សដែលស្លាប់ឲ្យរស់ឡើងវិញជាមួយនឹងមិត្តភ័ក្តិក៏ដូចជាក្រុមគ្រួសាររបស់យើងរាល់គ្នានៅក្នុងជីវិតរបស់ពួកគេដែរ We need to pray that God would raise them from death to life. ចាយើងអធិដ្ឋានឲ្យពួកឲ្យព្រះជាម្ចាស់លើកពួកគេចេញពីសេចក្តីស្លាប់ឲ្យពួកគេមានជីវិតរស់ឡើងវិញ So this passage, it reminds us of what Jesus can do. It reminds us that Jesus is the resurrection and the life. ចាហើយបទគម្ពីរនេះផងដែរបានរំលឹកយើងអំពីការដែលព្រះយេស៊ូវទ្រង់ What Jesus is able to do, and that He is the resurrection and the life. ចាបានរំលឹកយើងអំពីអ្វីដែលព្រះយេស៊ូវបានធ្វើហើយ And that He is the resurrection and the life. ចាហើយដែលព្រះអង្គជាសេចក្តីរស់ឡើងវិញនៅក្នុងជីវិតរបស់យើងរាល់គ្នា John chapter 11, verse 25. ចានៅក្នុងព្រះគម្ពីរយ៉ូហានជំពូក11ខ5 Jesus says, I am the resurrection and the life. ចាព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិត Whoever believes in me, though he die, yet shall he live. ចាអស់អ្នកណាដែលជឿដល់ខ្ញុំទោះជាបានស្លាប់ហើយក៏ដោយគង់តែនឹងរស់ឡើងវិញដែរ This passage reminds us about this truth. ចាហើយបទគម្ពីរនេះផងដែរបានរំលឹកយើងអំពីសេចក្តីពិតមួយនេះ And we will celebrate this truth in a few weeks, right? ចាហើយយើងនឹងអបអរសាទរប្រារព្ធពិធីនៃសេចក្តីពិតមួយនេះជាមួយគ្នានៅក្នុងសប្តាហ៍ក្រោយ Yeah, when we celebrate Easter or Resurrection Sunday, we remember Jesus' resurrection. ចាយើងនឹងប្រារព្ធពិធីព្រះយេស៊ូវទ្រង់មានបញ្ជូនរស់ឡើងវិញដើម្បីរំលឹកអំពីការដែលព្រះអង្គបញ្ជូនរស់ឡើងវិញ Okay. Number 2. ចាចំណុចទី2 This passage should also make us look forward to the day in the future when we will be resurrected with Jesus Christ. ចាបទគម្ពីរនេះផងដែរបានរំលឹកយើងឲ្យយើងសម្លឹងមើលទៅថ្ងៃអនាគតនៅពេលដែលយើងនឹងរស់ឡើងវិញជាមួយនឹងព្រះយេស៊ូវគ្រីស្ទ Okay. So in this passage, there's this little girl who dies, and she was only 12 years old when she died. ចានៅក្នុងបទគម្ពីរនេះយើងបានរៀនហើយថាមានក្មេងស្រីម្នាក់ដែលស្លាប់ហើយក្មេងស្រីហ្នឹងទើបតែមានអាយុ12ឆ្នាំតែប៉ុណ្ណោះពេលដែលនាងស្លាប់ And this does remind us that all of us are going to die one day. ចាហើយការនេះបានរំលឹកយើងផងដែរថានៅថ្ងៃណាមួយយើងទាំងអស់គ្នានឹងត្រូវស្លាប់
nobody can escape the reality of death. ចាគ្មានអ្នកណាម្នាក់អាចរត់គេចអំពីសេចក្តីស្លាប់បានទេ All people die. One day, I am going to die. ចាគ្រប់គ្នាទាំងអស់នឹងត្រូវស្លាប់ថ្ងៃមួយលោកគ្រូនឹងស្លាប់ And one day, all of you here in this room are going to die. ចាហើយថ្ងៃមួយបងប្អូនទាំងអស់គ្នានៅក្នុងបន្ទប់នេះនឹងស្លាប់ខ្ញុំអត់ស្លាប់ទេ I am positive, 100% sure that you will die one day. ចាលោកគ្រូ positive ខ្លាំងមែនតើលោកគ្រូច្បាស់មកថាយើងទាំងអស់គ្នានឹងត្រូវស្លាប់ថ្ងៃមួយ I don't know how you will die ចាលោកគ្រូដឹងទេថាយើងទាំងអស់គ្នានឹងស្លាប់ដោយរបៀបណា or when you will die, ឬក៏ពេលណាយើងត្រូវស្លាប់ but I know you will die, ប៉ុន្តែលោកគ្រូដឹងថាបងប្អូនទាំងអស់គ្នានឹងស្លាប់ just like this little girl. ចាដូចជាក្មេងស្រីម្នាក់ដែរ But this passage reminds us Jesus is Lord over death. ចាប៉ុន្តែបទគម្ពីរនេះបានរំលឹកយើងអំពីការដែលព្រះយេស៊ូវទ្រង់ជាព្រះអម្ចាស់ទ្រង់មានអំណាចលើសេចក្តីស្លាប់ And for those who believe in Jesus Christ, our death is like going to sleep. ចាហើយសម្រាប់អស់អ្នកដែលជឿលើព្រះយេស៊ូវគឺសេចក្តីស្លាប់មានន័យថាដូចជាការដែលយើងដេកលក់យ៉ាងដូចនេះដែរ Death is like sleep for the believer. ចាសេចក្តីស្លាប់ប្រៀបដូចជាការដេកលក់យ៉ាងដូចនេះសម្រាប់អ្នកដែលជឿលើព្រះយេស៊ូវ We will not remain under the power of death forever. យើងនឹងអត់ស្ថិតនៅក្រោមអំណាចនៃសេចក្តីស្លាប់ជារៀងរហូតទេ Jesus Christ will come one day and he will raise us up with him. ចាថ្ងៃណាមួយព្រះយេស៊ូវទ្រង់នឹងយាងមកហើយលើកយើងឡើងជាមួយនឹងទ្រង់ He will come and he will take us by the hand and he will say, Talitha Kumi. ចាថ្ងៃណាមួយព្រះយេស៊ូវទ្រង់នឹងយាងមកចាប់ដៃយើងហើយព្រះអង្គមានព្រះបន្ទូលមកកាន់យើងថាតាលីថាគូវី Okay. Look at 1 Thessalonians chapter 4 verses 13 to 16. ចាសូមបងប្អូនទាំងអស់គ្នាបើកទៅកាន់ព្រះគម្ពីរថេសាឡូនីកខ្សែទី1ចំពោះ4ខ13 Verses 13 to 16. ចាខ13ដល់ខ16 Somebody read those for ចា us, មានបងប្អូន please. ណាស្ម័គ្រចិត្តអានថេសាឡូនីកចំពោះ1ខ4 Chapter Chumpuk សាថេសាឡូនីកខ្សែទី1ចំពោះ4ខ13ដល់ខ16ចា ថាសារលោកលេខខ្សែទី4ខ13បងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករកគ្នាដាក់ដឹងដែលទេទូទៅហើយទេក្រែងអ្នករកគ្នាកាត់ទុកព្រួយដូចជាអ្នកទៀតតែគ្មានសង្ឃឹមបាត់បើយើងជឿថាព្រះយេស៊ូវបានសម្បត្តិព្រមទាំងរស់ឡើងវិញហើយនោះត្រូវជឿថាព្រះទ្រង់នឹងមកអស់គ្នាដែលទេទៅក្នុងព្រះយេស៊ូវឲ្យបានមកជាមួយនឹងទ្រង់ដែរបាត់យើងខ្ញុំប្រាក់មកអ្នករកគ្នាតាមព្រះបន្ទូលនៃព្រះអង្គម្ចាស់ដូចជាថាយើងដែលរស់នៅជាប់ដល់ណាតព្រះអង្គម្ចាស់យើងមកនោះយើងមិនទៅមុនពួកអ្នកដែលបានទេទូទៅហើយទេព្រោះព្រះអង្គម្ចាស់ទ្រង់នឹងយាងចុះពីស្ថានសួគ៌មកដោយស្រែកបង្គាប់មួយព្រះអង្គទាំងមានសម្លេងមហាទេវតានិងត្រែករបស់ព្រះផងនោះពួកស្លាប់ក្នុងព្រះគ្រីស្ទនឹងរស់ឡើងវិញជាមុនបង្អស់រួចយើងរាល់គ្នាដែលកំពុងតែរស់នៅក៏នឹងបានលើកឡើងទៅក្នុងពពកជាមួយគ្នាទាំងអស់ដើម្បីឲ្យបានជួបជុំនឹងព្រះអង្គម្ចាស់នៅទីអាកាសយ៉ាងនោះយើងនឹងទៅជាមួយនឹងព្រះអង្គម្ចាស់ដល់ដល់ទៅ This is our hope as believers in Jesus Christ. ចាអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជាសេចក្តីសង្ឃឹមរបស់យើងទាំងអស់គ្នានៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទ We will be raised up together with Jesus on the last day. ចានៅថ្ងៃចុងក្រោយបងអស់យើងទាំងអស់គ្នានឹងត្រូវបានលើកឡើងជាមួយនឹងអង្គព្រះយេស៊ូវ And do you know what that means for us right now? ចាហើយតើបងប្អូនដឹងថាការនោះមានន័យដូចម្តេចសម្រាប់យើងទាំងអស់គ្នាក្នុងពេលឥឡូវនេះអត់ It means we don't have to be afraid of death. ចាមានន័យថាយើងមិនគួរភ័យខ្លាចជាមួយនឹងសេចក្តីស្លាប់នោះឡើយ Death cannot hurt you or destroy you ចាសេចក្តីស្លាប់មិនអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាឈឺចាប់នោះឡើយ because Jesus has victory over death. ដោយសារតែព្រះយេស៊ូវទ្រង់មានជ័យជំនះលើសេចក្តីស្លាប់
And one day he will resurrect our bodies from the grave. ចាហើយថ្ងៃមួយព្រះអង្គនឹងប្រោសរូបកាយរបស់យើងពីភ្នោឲ្យរស់ឡើងវិញ So we can live and we can die without fear. ដូច្នេះយើងអាចរស់នៅហើយស្លាប់ដោយអត់មានការភ័យខ្លាច And we can live and die with confidence because we know we belong to Jesus. ចាយើងអាចរស់នៅហើយស្លាប់យ៉ាងមានទំនុកចិត្តដោយសារតែយើងដឹងថាយើងជាកម្មសិទ្ធិរបស់អង្គព្រះយេស៊ូវគ្រីស្ទ Okay. And then number 3, last application. ចាចំណុចទី3ជាការអនុវត្តចុងក្រោយ This passage reminds us about the necessity of faith and the danger of unbelief. ចាបទគម្ពីរនេះផងដែរបានរំលឹកយើងជាថ្មីម្ដងទៀតអំពីភាពចាំបាច់នៃសេចក្តីជំនឿក៏ដូចជាគ្រោះថ្នាក់នៃភាពគ្មានជំនឿ After Jairus heard the news that his daughter had died, you remember what Jesus said to him? He Yeah. said, "Do not fear, only believe." ចាបន្ទាប់ពីលោកយាយរ៉ូបានលើដំណឹងអំពីការដែលកូនស្រីរបស់គាត់បានស្លាប់ហើយតើបងប្អូនចាំមកថាតើព្រះយេស៊ូវទ្រង់មានព្រះបន្ទូលយ៉ាងម៉េចចំពោះគាត់ទៅកាន់គាត់គឺថាព្រះយេស៊ូវទ្រង់មានព្រះបន្ទូលប្រាប់គាត់ថាកុំឲ្យខ្លាចអី And Jairus had two options. He could either trust the people who came from his house, or he could trust the words of Jesus. ចាហើយនៅពេលនោះលោកយាយរ៉ូគឺគាត់មានជំរឿនពីរគឺថាគាត់អាចជ្រើសរើសក្នុងការដែលជឿមនុស្សមួយក្រុមណាឬក៏គាត់អាចជ្រើសរើសក្នុងការដែលជឿហើយទុកចិត្តព្រះយេស៊ូវ And Jairus chose the path of faith. ចាហើយនៅពេលនោះគឺលោកយាយរ៉ូគាត់ជ្រើសរើសផ្លូវនៃសេចក្តីជំនឿ He trusted in Jesus. He brought Jesus back to his house. ចាគឺគាត់ទុកចិត្តព្រះយេស៊ូវហើយគាត់នៅតែបន្តនាំព្រះយេស៊ូវទៅកាន់ផ្ទះរបស់គាត់បន្តទៀតដែរ Because he believed Jesus could heal his daughter. ចាដោយសារតែគាត់ជឿថាព្រះយេស៊ូវទ្រង់អាចប្រោសកូនស្រីរបស់គាត់ឲ្យជាបាន So here we see an example and pattern of faith for us. ចានៅទីនេះយើងបានឃើញអំពីឧទាហរណ៍ក៏ដូចជាគំរូនៃសេចក្តីជំនឿសម្រាប់យើងរាល់គ្នា In Jairus' faith, it led to the resurrection of his daughter. ចាហើយដោយសារតែសេចក្តីជំនឿរបស់លោកយាយរ៉ូបានធ្វើឲ្យកូនស្រីរបស់គាត់បានរស់ឡើងវិញ But we also saw the danger of unbelief. ចាប៉ុន្តែទន្ទឹមនឹងគ្នានោះផងដែរយើងក៏បានឃើញអំពីភាពគ្រោះថ្នាក់នៃការដែលគ្មានជំនឿ Jesus, he got to Jairus' house. It's a loud and crazy situation. People are crying. ចានៅពេលដែលព្រះយេស៊ូវទ្រង់យាងទៅដល់ផ្ទះរបស់លោកយាយរ៉ូគឺថាស្ថានភាពមានវឹកវរមានការយំស្រែកយ៉ាងខ្លាំង And when Jesus told the people that the girl wasn't dead, she was only sleeping, they laughed at Jesus. ចាហើយនៅពេលដែលព្រះយេស៊ូវទ្រង់មានព្រះបន្ទូលប្រាប់ពួកគេថាក្មេងស្រីម្នាក់នេះគឺមិនស្លាប់ទេគឺគ្រាន់តែដេកលក់ប៉ុណ្ណោះហើយពួកគេចាប់ផ្ដើមសើចចំអកឡកលើយឲ្យព្រះយេស៊ូវ They mocked Jesus. They thought he was crazy. ចាពួកគេសើចឲ្យព្រះអង្គពួកគេគិតថាព្រះអង្គឈួតហើយ Okay? And what did Jesus do? ចាហើយបន្តមកតើព្រះយេស៊ូវទ្រង់បានធ្វើអី He cast them out of the house. ចាគឺព្រះយេស៊ូវទ្រង់បានបណ្ដេញពួកគេចេញពីក្នុងផ្ទះ Okay? Jesus was saying to them, if you are not going to believe in me, then you are not allowed to see my glory and power on display. ចាអញ្ចឹងព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅកាន់ពួកគេថាបើសិនជាអ្នករាល់គ្នាមិនជឿខ្ញុំនោះអ្នករាល់គ្នានឹងមិនត្រូវបានអនុញ្ញាតឲ្យឃើញអំពីការអស្ចារ្យដែលខ្ញុំនឹងធ្វើនោះទេ Okay? This is the danger of unbelief. ចានេះគឺជាគ្រោះថ្នាក់នៃភាពគ្មានជំនឿ If we don't trust and believe in Jesus, we're in danger of being excluded and cast out. ចាបើសិនជាយើងស្ថិតនៅក្នុងស្ថានភាពមួយដែលយើងអត់ជឿលើព្រះយេស៊ូវអត់មានសេចក្តីជំនឿនោះគឺថាយើងនឹងត្រូវបានដកចេញហើយដេញចេញ We will not be able to see the glory and power of Jesus. ចាគឺយើងអាចមើលឃើញអំពីអំណាចក៏ដូចជាសេរីរុងរឿងរបស់ព្រះយេស៊ូវ And if we continue our whole lives, if we never trust in Jesus, ចាហើយបើយើងបន្តអត់ជឿព្រះយេស៊ូវពេញមួយជីវិតរបស់យើងទៀត what will Jesus do with us at the final judgment, the final day? តើព្រះយេស៊ូវទ្រង់នឹងធ្វើអីនៅថ្ងៃជំនុំជម្រះចុងក្រោយបំផុត He will cast us away into hell, which is the outer darkness. ចាព្រះអង្គនឹងដេញយើងហើយទម្លាក់យើងទៅស្ថាននរក And so this passage is a warning to us as well. ចាហើយបទគម្ពីរនេះក៏ជាការប្រមានដល់យើងរាល់គ្នាផងដែរ Okay? Don't continue in unbelief. ចាកុំបន្តស្ថិតនៅក្នុងភាពគ្មានសេចក្តីជំនឿ Unbelief will lead you to being cast out from the presence of Jesus. ចាភាពគ្មានសេចក្តីជំនឿនឹងនាំឲ្យយើងនឹងត្រូវបានបណ្ដេញចេញអំពីព្រះវត្តមានរបស់ព្រះយេស៊ូវ Only those who trust and believe in Jesus are allowed into the presence of Jesus to see his glory.
ចាមានតែអ្នកដែលមានសេចក្តីជំនឿហើយទុកចិត្តព្រះយេស៊ូវប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យឃើញអំពីសេរីរុងរឿងក៏ដូចជាស្ថិតនៅក្នុងព្រះវត្តមានរបស់ព្រះយេស៊ូវដែរ So look to Jesus in faith and trust Him. ដូច្នេះបងប្អូនអើយចូលសម្លឹងទៅមើលព្រះយេស៊ូវដោយមានសេចក្តីជំនឿ Someone close us in prayer. សូមអរគុណព្រះដែលបានសូម